្នាបាទខ្ញុំជឿថាលោកសានសារ៉ាត់និងនិស័យកងពិសីសុខសប្បាយជាធម្មតាហើយរីករាយណាស់បានជួបលើកទី1ជាមួយលោកសានសារ៉ាត់ហើយនឹងជួបជាថ្មីម្ដងទៀតជាមួយនឹងនិស័យកងពិសីបាទយើងខានជួបគ្នាយូរដែរហើយបាទខ្ញុំសូមផ្ដើមដោយតទៅនេះថាកូនខ្មែរដឹងឮស្ទើរតែគ្រប់គ្នាហើយថាក្នុងរយៈកាលគ្រប់គ្រងប្រទេសកម្ពុជាពីសំណាក់បកប្រជាជនបដិវត្តកម្ពុជាដែលបន្តដោយរដ្ឋការក្រុងហាណូយបន្តមកដូរឈ្មោះជាបកប្រជាជនកម្ពុជាជិតកន្លះសតវត្សមកដល់សប្ដាហ៍នេះខ្មែរខាតប្រយោជន៍ឥតគណនាតាមរយៈការធ្វើសម្បត្តិទឹកដីនិងធនធានធម្មជាតិទៅឲ្យប្រទេសវៀតណាមឧទាហរណ៍គឺមានដូចជាផ្ទៃទឹកផ្ទៃដីព្រៃប្រក្សារ៉ែក្រោមដីនិងការចំហព្រំដែនឲ្យអនិកជនវៀតណាមមករស់នៅលើទឹកដីខ្មែរទាំងខុសច្បាប់បន្ថែមលើនេះទៀតរឿងដាក់ខេត្តខ្មែរ4និងខេត្តលាវ4ចូលគ្នាអភិវឌ្ឍជាមួយនឹងខេត្តវៀតណាម5ដែលធ្វើឲ្យខ្មែរចាប់ផ្ដើមជ្រួលច្បល់ក្រោយពីរឿងប្រេជីហ្វូណនដែលជួបបាទខេត្តខ្មែរនៅភាគឦសានគេដាក់បញ្ចូលរកស៊ីជាមួយគ្នាតាំងពីដើមតាំងពីឆ្នាំ1999មកម្លេះបាទសំណួរទី1របស់ខ្ញុំលោកសានសារ៉ាត់តើស្មារតីរួបរวมកម្លាំងធំនៃយុវជនខ្មែរនៅកូរ៉េខាងត្បូងទាមទារឲ្យរាជរដ្ឋាភិបាលប្រទេសកម្ពុជាដកខ្លួនចេញពីគម្រោងអភិវឌ្ឍរួមគ្នាកម្ពុជាលាវវៀតណាមដែលក្រុមលោកបង្កើតជាគណៈកម្មការរៀបចំបាតកម្មនៅប្រទេសកូរ៉េខាងត្បូងតើសង្ឃឹមថាអាចនឹងនាំលទ្ធផលយ៉ាងណាដែរបាទបាទជំរំច្បាប់អសង្គមវិសួរដល់លោកពុកអសង្ឃហើយសង្គមវិសួរដល់អ្នកស្រីកោពិសីសង្គមតែសួរថាតើសង្គមថាយ៉ាងណាបាទតែពេលដែលយើងធ្វើការដឹកនាំធ្វើការបដិកម្មអំពីមុននឹងជជែកគ្នាតទៅជាមួយរឿងខ្ញុំសូមនិយាយអំពីពាក្យពតជាមួយទាំងសន្ទុះនៃការជំរំរបស់ប្រជាពលរដ្ឋនៅនេះសិនមុនរយៈពេលកន្លងទៅនេះខ្ញុំបានសង្កេតឃើញទៅតាមបណ្ដាញសង្គមឃើញមានការផុសកលជាច្រើនតទៅជាមួយនឹងអសារបស់លោកតែកញ្ញារដ្ឋមន្ត្រីលោកកន្សែងតែបានលើកឡើងពាក់ព័ន្ធជាមួយនឹងគម្រោងដែលគ្រោងដាក់បញ្ចូលទៅតំបន់អភិវឌ្ឍសេដ្ឋកិច្ចនៅតំបន់ត្រកំដែលមានខេត្តចំនួន4របស់កម្ពុជាគឺខេត្តកាចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីនេះបាយចុងក្រោយនេះឃើញថាមានការបកខោខ្លាំងហើយក្របការងាររបស់ជំនាញក៏បានទទួលសារទទួលសារនៃការអសុរនពាក់ព័ន្ធជាមួយនឹងការធ្វើបកម្មនេះតែឡាយក៏ឡងមកអាយុមុនគឺយើងមិនទាន់បានមានការរៀបចំអីទេប៉ុន្តែឡាយមានការផុសផុលពាក់ព័ន្ធជាមួយនឹងអារឹងទឹកនឹងដីគឺគាត់ចង់ធ្វើចិត្តការជាតែពេលចុងក៏បានតាក់ទងទៅក្នុងការងារក្នុងក្រុមពេលឃើញមានការបកម្មជាមួយនឹងសម្ដីរបស់លោកបតិកម្មជួយរដ្ឋត្រីដែលមានគម្រោងថាដាក់ចូលជារបស់ត្រីកោនារីបរបស់ត្រីកោនេះអញ្ចឹងហើយបានជាជជែកគ្នាមិនដាច់ខ្សែសោះហើយមកដល់អាមជ្ឈចុងក្រោយបានពួកយើងដែលជាក្រុមការងារនឹងក៏បានជជែកគ្នាប្រជុំគ្នាថាតើពួកយើងគួរតែធ្វើបកម្មឬក៏យ៉ាងណាព្រោះតែឡៃពីសំណាក់មហាជនប្រជាប្រដ្ឋសិស្សនិស្សិតបញ្ញវន្តជំនាញគាត់បានលើកឡើងនឹងជួយទៅកង្វល់មកគាត់គឺថាយើងត្រូវតែធ្វើអ្វីមួយឲ្យខានតាបានបើមិនបើយើងមិនធ្វើអ្វីមួយយើងមានការព្រួយបារម្ភខ្លាំងចំពោះអាការបាត់បង់ជាចំពោះដំណើរនៃការបាត់បង់ប្រទេសជាតិនេះដូច្នេះហើយបានជាយើងសម្រេចថានឹងធ្វើបកម្មមួយនៅក្នុងថ្ងៃទី11ខែសីហាឆ្នាំ2024ខាងមុខនៅក្រុងសូលបាទនៅហើយឆ្លើយតបជាមួយនឹងសំណួរបាទឆ្លើយតបជាមួយនឹងសំណួរផងដែរណាសុថាតើយើងមិនទៅបានលទ្ធផលចឹងណានោះអឺខ្ញុំនឹងចូលតបទៅជាមួយលោកពុទ្ធាអឺការចូលរួមទាំងអស់ការធ្វើបកម្មទាំងអស់វាអាស្រ័យទៅលើការចូលរួមរបស់ប្រជាពលរដ្ឋរបស់យុវជនខ្លួនឯងផ្ទាល់ថាតើពួកគាត់មានចិត្តមានមនសិការធំប៉ុណ្ណាជាចាប់ប៉ុណ្ណាឲ្យចូលរួមដើម្បីទាមទារឲ្យលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននេះដកចិត្តពីគម្រោងការអភិវឌ្ឍត្រីកោណនៅតំបន់ត្រីកោណនេះគឺមានខេត្តកាចេះស្ទឹងត្រែងរតនគិរីនិងរតនគិរីហើយដូចថាមានក្រុមបញ្ចូលនៅខេត្តប្រតិភិមួយទៀតអញ្ចឹងពួកយើងគ្រាន់តែធ្វើបាតកម្មនេះគ្រាន់តែសំដែងចង់សំដែងនៅប្រទេសនេះការព្រួយបារម្ភរបស់ពួកយើងដែលពួកកង្វល់ខ្លាចបាត់បង់ប្រទេសជាតិនោះប្រឹងដំណើរនេះពួកយើងមើលឃើញថាវាប្រឈមណាស់វាប្រឈមមែនទែនគណៈដល់ពេលដែលប្រវត្តិសាស្ត្រយើងបានមានកើតហេតុភេទនេះជាច្រើនលើច្រើនសារហើយរាប់ចាប់ពីសម័យប្រដាប់ជាថាទី10លះមិនចេះទេបងបាទអញ្ចឹងការពីប្រវត្តិសាស្ត្រការពីសម័យប្រដាប់ជាថាទី2នេះគឺនៅថាការពីសម័យកាលជំនឿវៀតណាមនេះប្រទេសវៀតណាមគឺជាដីប្រទេសកម្ពុជាចំនួន3ខេត្តតាម3មហាតបបាទតាម3ខេត្តទេប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះស្រាប់តែវាបានបាត់បង់ទៅអស់នេះអញ្ចឹងចំពោះការបាត់បង់នេះការប្រើប្រាស់ភាសាបាត់បង់នេះគឺមិនដូចជាមិនត្រូវទេភាសាតែយើងមិនទាន់មានឯកសារណាច្បាស់លាស់ទេដូច្នេះហើយខ្ញុំយល់ឃើញថាទឹកដីកម្ពុជាក្រោមនៅតែជាដីរបស់ខ្មែរក្រោមរបស់ខ្មែរដល់ហើយទេភាសាតែវិជាការគ្រប់គ្រងរបស់វៀតណាមនេះគឺការគ្រប់គ្រងដូចជាមិនបានអនុញ្ញាតពីខ្មែរដល់មួយឡើយដូច្នេះហើយទឹកដីកម្ពុជាក្រោមនៅតែជាទឹកដីរបស់ខ្មែរដល់ហើយទេហើយតែសង្ឃឹមថាប្រព័ន្ធសាស្ត្រនេះប្រព័ន្ធសាស្ត្រនេះគឺទីមួយគឺ3ខែឆ្នាំ3ខែដើម្បីហាត់តតែរហូតដល់បច្ចុប្បន្នវាបានរហូតដល់21ខែអញ្ចឹងបងប្រហែលខែខ្ញុំសម្រាប់តែនេះបងបាទបាទខ្ញុំឃើញ21ខែមកដល់បច្ចុប្បន្នបាទបាទបាទបងអញ្ចឹង21ខែរហូតដល់បច្ចុប្បន្ននេះតើបងឆ្ងាយតែ3ខែទេអញ្ចឹងបងចុះ18ខែទៀតបងតើវាបាត់ដោយសារអីបាទ
គេបានសារអីយើងរហូតមកដល់ពីយើងអត់ទាន់រកឃើញបាទយកទៅរកឃើញថាតើអា18ខែទៀតគេបានសារអីមិននេះអញ្ចឹងសុំចិត្តពីនោះនេះប្រហែលជាមានបញ្ហាអីជាមួយខ្មែរបានជិះធ្វើឲ្យបាត់បង់រហូតដល់21ខែបាទហើយតែយើងតាមគេថាប្រព័ន្ធសំចំនួនទៀតតែប៉ុនជាមួយនេះថាបាត់បង់ទឹកដីបាត់បង់កោះត្រល់កោះកញ្ចក់សេះទឹកដីដែនដីគោកដែនដីទឹកមួយចំនួនទៀតដែលថាបាត់បង់ទៅណាគឺបាត់បង់ទៅខាងវៀតណាមមិនដែលបាត់បង់ទៅសហរដ្ឋអាមេរិកទេមិនចឹងទេពូណាបាទអញ្ចឹងកថាប្រវត្តិសាស្ត្រទាំងអស់នេះហើយដែលធ្វើឲ្យពួកយើងតែជាគណៈកម្មការនេះមានការចាំបាត់ទៅកាន់ខាងមុខនេះគឺមានការព្រួយបារម្ភហើយប្រជាពលរដ្ឋក៏មានការព្រួយបារម្ភអញ្ចឹងហើយយោងតាមប្រវត្តិសាស្ត្រទាំងអស់នេះគឺពួកយើងទាមទារឲ្យលោកអតីតលោកយុរ៉ុបទាំងសាយនេះដកចិត្តណាដកទីគម្រោងពីការចូលរួមតំបន់ត្រីកោណអភិវឌ្ឍន៍ឡើងវិញដោយសារតែការព្រួយបារម្ភរបស់ពួកយើងនេះបាទសូមអរគុណលោកក្មួយសានសារ៉ាត់បាទខ្ញុំមុននឹងជួននីតិទៅអ្នកស្រីកងប្រស័យខ្ញុំសូមលោកបញ្ជាក់បន្តិចថាតើការធ្វើបាតកម្មមហាបាតកម្មខ្ញុំមិនដឹងថាមហានឹងធំប៉ុណ្ណាទេប៉ុន្តែយើងនឹងដឹងនៅពេលដែលធ្វើបាតកម្មនោះតើមហាបាតកម្មនៅកូរ៉េខាងត្បូងដែលសង្ឃឹមថានឹងមានប្រជាពលរដ្ឋខ្មែររាប់ម៉ឺននាក់ដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងមកចូលរួមឬក៏ទៅពីស្រុកក្រៅផ្សេងទៀតនៅកណ្ដាលរដ្ឋាភិបាលប្រទេសកូរ៉េខាងត្បូងសាធារណរដ្ឋកូរ៉េខាងត្បូងនៅទីក្រុងសេអ៊ូលនោះតើលោកគ្រាន់តែចង់ឲ្យមានការធ្វើបាតកម្មនៅទីក្រុងសេអ៊ូលឬក៏លោកចង់ឃើញពលរដ្ឋខ្មែរដែលរងគ្រោះនៅក្នុងស្រុកនោះគាត់អាចនឹងចូលរួមដែរដោយវិធីណាមួយឬក៏មិនចាំបាច់បាទលោកពូតើខ្ញុំជួយការចូលរួមរឿងទឹករឿងដីនេះមិនមែនជារឿងរបស់ខ្ញុំមិនមែនជារឿងរបស់អង្គការនេះមិនមែនជារឿងរបស់ពូមិនមែនជារឿងរបស់តាឯងបាទបាទជារឿងរបស់ទឹករឿងដីនេះគឺជារឿងទាំងអស់គ្នាគឺជារឿងរបស់ប្រជាពលរដ្ឋទាំងអស់គ្នាដែលរស់ដែលបង្កើតមកនៅលើប្រទេសកម្ពុជាដែលមានសញ្ជាតិកម្ពុជាដែលយើងមានប្រទេសកម្ពុជាមានភាសាមានអក្សរសាស្ត្រមានវប្បធម៌មានសិល្បៈជាងនេះអត់គឺជាទឹកដីរបស់ពូជើងទាំងអស់គ្នាដូច្នេះហើយការចូលរួមវាអត់តែការចង់បាច់ទេតើពូខ្ញុំធ្វើឬក៏ពូណាធ្វើទេគឺជាទឹកដីរួមដូច្នេះហើយខ្ញុំសូមស្នើទៅដល់ខ្មែរអតីតប្រទេសទាំងអស់ចូលរួមព្រោះដំណើរនេះដំណើរនេះវាជាដំណាក់កាលទី1ដែលនៅធ្វើឲ្យប្រទេសជាតិនឹងប្រឈមជាមួយហានិភ័យនេះគឺជាចំណុចទី1ខ្ញុំធ្វើបានខ្លាំងមែនទែនគឺជាចំណុចទី1អញ្ចឹងដល់ចំណុចទី1អាកម្រោទាំងអស់នេះវាបានដំណើរការទៅជាជោគជ័យច្បាស់ណាស់ប្រហែលជាមានកម្រោទី2ទី3ហើយយើងគិតមើលរហូតមកដល់បច្ចុប្បន្ននេះឬកម្រោដាក់ចូលខេត្តព្រះវិហារបញ្ចូលទៅខេត្តហើយចុះបន្តពីកម្រោព្រះវិហារបញ្ចូលទៅបានជោគជ័យទៅសួរថាបន្តទៀតខាងណានេះខេត្តនេះជាប់ខេត្តព្រះវិហារនេះគឺមានខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងខេត្តត្បូងឃ្មុំខេត្តអីផ្សេងៗជាដើមឡើងជាប់ជាប់ព្រមទល់ជាមួយទីណាអញ្ចឹងយើងមានការព្រួយបារម្ភមានការព្រួយបារម្ភខ្លាំងណាស់ទីគឺមកលេខទៅមើលបងប្អូនប្រជាពលរដ្ឋដែលនៅតាមទូទាំងប្រទេសបានជំនឿវៀតណាមនឹងបំពេញអំពីយកដីស្រែចម្ការរបស់ពួកគាត់អស់ហើយរហូតដល់បច្ចុប្បន្ននេះសួរថាមានដំណោះស្រាយអត់មានដំណោះស្រាយមែនទេហើយចំពោះការអភិវឌ្ឍតំបន់ត្រីកោណទៀតសោតក៏យើងមិនឃើញថាវាអត់សមវាអត់សមភាពទេវាអត់សមភាពទេបាទៗដោយសារតែប្រជាពលរដ្ឋនៅក្នុងតំបន់ត្រីកោណតំបន់នោះគឺនៅខេត្តត្បូងគឺយើងមានប្រជាពលរដ្ឋត្រឹមតែ50,000នាក់មិនចឹងពួកនោះ7បាទថា70,000នាក់បាទថា70,000នាក់ទីចោះ70,000នាក់ហើយនៅឡើយ70,000នាក់បើចង់បើយើងមកធៀបជាមួយនឹងប្រជាជនវៀតណាមនោះរហូតដល់70,000នាក់អញ្ចឹងគឺប្រមាណពិធីបុកដកខ្លួនឆែកទេថាតើវាស័ក្តិសមមកគ្នាអត់ខ្ញុំសូមតែត្រង់ចំនួនបន្តិចដូចជា700,000 700,000ខេត្ត4ណាខេត្ត4ខ្មែរហ្នឹងបាទ700,000មិន70,000ទេបាទ700,000ទៅ7,000 700,000បាទ700,000បាទបាទ700,000អញ្ចឹងមកធៀបជាមួយនឹងប្រជាជនកម្ពុជាយើងចង់ឆ្ងាយបាទបាទគេនឹងចង់ឆ្ងាយមិនចឹងហើយបើយើងទៅមើលកលិកទៅមើលទៀតកលិកទៅមើលប្រទេសគេមានសេដ្ឋកិច្ចរឹងមាំជាងយើងបាទហើយកលិកទៅមើលប្រជាពលរដ្ឋគេក៏ជាច្រើនជាងយើងហើយជាប៉ុនជាមួយនឹងកម្លាំងរបស់គេកម្លាំងការពារជាតិរបស់គេគឺធំជាងឆ្ងាយហើយយើងជាប្រទេសទូចមួយទេបាទដូចជាយើងទៅលក្ខណៈថាអាចកូនឈ្លុះទៅសហការគ្នាជាមួយខ្លាអញ្ចឹងវាប្រឈមជាមួយនឹងហានិភ័យបាទចង់ឧទាហរណ៍បញ្ជាក់ចង់ឧទាហរណ៍ថាប្រជាពលរដ្ឋខ្មែរយើងមានចំនួនតិចតួចហើយប្រជាពលរដ្ឋវៀតណាមមានចំនួនច្រើនហើយយើងឧទាហរណ៍ថាយើងអញ្ចឹងតើប្រជាជនវៀតណាមប្រជាជនខ្មែរប្រសិនបើហូបបាយមួយឆ្នាំសូមថាប្រជាជនខ្មែរប្រសិនបើហូបបាយឆ្នាំអស់សល់អញ្ចឹងមកគិតតែតើប្រសិនបើប្រជាជនវៀតណាមគេច្រើនអញ្ចឹងគេហូបមួយឆ្នាំគេហូបសល់គេហូបអស់ហើយសូមថាសឹកថាមិនសល់ក្រាំងឲ្យយើងហូបព្រោះថាយើងយកស្អីទៅអភិវឌ្ឍជាមួយគេនេះយើងយកស្អីតាំងតែប្រជាពលរដ្ឋរបស់យើងនៅមានចំណេះដឹងទុនខ្សោយប្រជាពលរដ្ឋរបស់យើងមិនមានទុនទៀតក្នុងការអភិវឌ្ឍទាំងអស់ទាំងអស់ទេហើយខ្ញុំបានមកស្ដាប់នៅភាសារបស់លោកអតីតជនរដ្ឋនៃបានលើកឡើងពីប្រព័ន្ធជំនួយផលវិជ្ជមានតែទទួលបានពីគម្រោងទីមួយគឺយើងទទួលបាននៅហេដ្ឋារចនាសម្ព័ន្ធគឺផ្លូវនឹងយើងទទួលបានការសេដ្ឋកិច្ចទទួលបានសេវាសេដ្ឋកិច្ចទទួលបានសេវាសុខភាពសេវាអប់រំផ្សេងៗបើចុះខ្ញុំឆ្លងថាចាំឆ្លងថាបើចុះប្រទេសទាំងអស់មានព្រមទទួលជាប់គ្នាទេហើយតឡងមកក៏យើងធ្វើកិច្ចការងារអីទាំងទីផ្សារទាំងសេដ្ឋកិច្ចទាំងទំនាក់ទំនងអីគឺយើងចង់ចូលគ្នាបានហើយសេរីទេមិនចឹងទេហើយក្នុងកោបខាងអាស៊ានទៀតវាអត់ចាំបាច់ទេត្រូវដាក់បញ្ចូលអភិវឌ្ឍន៍ឯជំនួយនៅប្រទេសវៀតណាមទេប្រទេសវៀតណាមនេះគឺពួកយើងអត់ដូចប្រធានតួរបស់ប្រធានរបស់សហចាំលោកបានប្រាប់ចៅប្រាប់បានកូនចៅត្រង់ថាប្រទេសវៀតណាមនេះគឺជាកពើប
ដូច្នេះហើយបើយើងយើងដឹងហើយថាប្រជាប្រដ្ឋគឺជាកំពើហើយប្រជាប្រទេសវៀតណាមគឺជាកំពើហើយអីយើងទៅសហការគ្នាជាមួយកំពើខ្ញុំរីករាយតែពេលដែលកំចង់ទៅសហការចង់ទៅវិនិយោគចង់ធ្វើសេដ្ឋកិច្ចអីជាមួយសេដ្ឋកិច្ចដើម្បីទីជាតិខ្លាំងខ្ញុំចង់ទៅប៉ុន្តែហេតុអីបានយើងមិនសហការគ្នាជាមួយនឹងកូរ៉េជាមួយជប៉ុនជាមួយនឹងអាមេរិកអីទៅបើមិនបើជាសហការគ្នាជាមួយអាមេរិកយើងទៅធ្វើតាមប្រជាចាស់បាទបាទបាទខ្ញុំឮខ្ញុំមានព័ត៌មានពីប្រភពមួយថាប្រទេសជប៉ុនក៏អាចនឹងដាក់ទុនប្រមាណ10លានឬក៏100លានដែរទៅក្នុងគម្រោងម្ដុំត្រីកោណអភិវឌ្ឍន៍ហ្នឹងបាទខ្ញុំមិនដឹងថាជប៉ុនហ្នឹងទៅធ្វើគម្រោងអភិវឌ្ឍន៍ហ្នឹងក្នុងក្របខ័ណ្ឌជាឯកជនក្រុមហ៊ុនឯកជនឬក៏ទៅចូលរួមនៅក្នុងផែនការអភិវឌ្ឍន៍ត្រីកោណអភិវឌ្ឍន៍ហ្នឹងជាមួយនឹងប្រទេស3ហ្នឹងទេបាទខ្ញុំមិនទាន់ច្បាស់ត្រង់ហ្នឹងប៉ុន្តែជប៉ុនគ្រោងនឹងដាក់ទុនទៅដែរបាទរឿងមួយទៀតខ្ញុំចង់ចែករំលែកលោកមានសារបញ្ញមិញថាវៀតណាមជាកពើអាហ្នឹងមកពីរឿងដែលសម្ដេចអូសែនុលោកមានបន្ទូលមុនបោះឆ្នោត1993មុនអនុវត្តកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនោះលោកមានបន្ទូលដូចជានៅប្រទេសបារាំងលោកថាលោកធ្លាប់ជួយយួនខ្ញុំស្រង់ព្រះអង្គការព្រះអង្គបន្ទូលព្រះអង្គថាយួនជាកពើនោះគឺថាដោយសារតែយួនល្មើគុណដោយសារថាព្រះអង្គបានផ្ដល់ទីតាំងទឹកដីខ្មែរទទួលស្គាល់ថាផ្ដល់ទីតាំងទឹកដីខ្មែរនោះឲ្យស្ទាប់ព្រៃយេកុងវៀតណាមខាងជើងឆ្នាំតាំងបោះទីតាំងតាំងឆ្នាំ1960ខ្មែរមិនព្រមដេញចេះតែឲ្យនៅទៅហើយព្រះអង្គមានបន្ទូលថាជួយដើម្បីឲ្យវៀតណាមទាំងខាងជើងទាំងខាងត្បូងនោះរួបរួមគ្នាជាប្រទេសតែមួយដូច្នេះលោកសង្ឃឹមថារដ្ឋការកុម្មុយនីសក្រុងហាណូយនឹងដឹងគុណហើយក៏មិនលេបទឹកដីខ្មែរមិនយកទឹកដីខ្មែរដល់ឆ្នាំ79បានព្រះអង្គមានបន្ទូលថាយួនជាកពើក្រោយ79ទន្ទោះក្រោយព្រឹត្តិការណ៍79បានព្រះអង្គមានបន្ទូលថាយួនជាកពើបាទប៉ុន្តែខ្ញុំចង់មុននឹងជូនទៅអ្នកស្រីកងពិសេសអ្នកខ្ញុំសូមរំលឹកទស្សនិកជនថាមានរូបភាពមួយជាការឲ្យយើងគិតដោយសារការយើងជឿខុសហ្នឹងគិតខុសដល់ខុសហ្នឹងឲ្យយើងគិតបាទមានសត្វកជ្រោងមួយក្បាលនេះជារូបភាពនៅខាងសហរដ្ឋអាមេរិកទេមានសត្វកជ្រោងមួយក្បាលកោះប្រជុំកូនជាមមួយវងមកស្ដាប់សត្វកជ្រោងហ្នឹងកជ្រោងគាត់ថ្លែងថាបើទុកចិត្តគាត់បោះឆ្នោតឲ្យគាត់នឹងឈប់ស៊ីសាច់ឆៅអត់ប៉ះពាល់ជាមនុស្សទេហើយបើសិនណាជាជាមនុស្សគាត់ជឿតាមកជ្រោងអាហ្នឹងក្នុងន័យហ្នឹងបាទក្នុងន័យដែលថាយើងជឿភាសាផ្អែមល្ហែមរបស់គេហ្នឹងគេបោកយើងទេបាទឥឡូវអ្នកស្រីកងពិសីខ្ញុំសូមងាកមកចំនួនដដែលវិញថាតើអ្នកស្រីសង្ឃឹមនឹងនាំលទ្ធផលយ៉ាងណាដែរបើលោកហ៊ុនសែនមិនទាំងដែលស្ដាប់មតិពលរដ្ឋខ្មែរផងនោះទីបាតកម្មហ្នឹងបាទចាអ្នកចឹងសូមជំរាបសួរលោកពូនិងជំរាបសួរបងប្អូនចំណងចិត្តខ្មែរទាំងអស់គ្នាសម្រាប់មិននិយាយចាំទៅដឹកនាំមួយទាំងនោះមិនស្ដាប់មកតែបរន្តខ្ញុំគិតថាធ្វើការបាតកម្មលើកនេះមិនមែនបាតកម្មធ្វើដូចលោកហ៊ុនសែនទេគឺបាតកម្មសម្រាប់បាទយើងសហការ4ខេត្តហ្នឹងមិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋគាត់មិនពេញចិត្តនឹងការសហការហ្នឹងដែលប្រជាពលរដ្ឋគេមានបងប្អូនប្រជាពលរដ្ឋគាត់គិតច្រើនអញ្ចឹងមកតែច្រើនអញ្ចឹងខាងមេដឹកនាំគួរណាតែពិចារណាខាងចំណុចនឹងមួយបើប្រៀបធៀបនៅនឹងប្រទេសកូរ៉េវិញបើសិនជាប្រជាពលរដ្ឋគេមិនពេញចិត្តក៏គេបាតកម្មធ្វើបាតកម្មខ្លាំងជាងនៅថ្ងៃយើងទៅទៀតហើយខ្ញុំបានឃើញលោកហ៊ុនសែនជំសាមួយគឺថានិយាយទៅគឺថាមិនសាកម្រងកំហែងយ៉ាងខ្លាំងសម្រាប់ដូចថាខ្ញុំអ្នកមិនស្ូវដឹងពីនយោបាយអីទេក៏ប៉ុន្តែគាត់ថាខ្ញុំស្ដាប់មើលទៅគឺថារឿងខ្លាំងខ្លាំងយកតែមែនតែម្ដងខ្លាំងដល់ថ្នាក់បងប្អូននៅខ្មែរភាគច្រើនដែលគាត់សង្កត់ថាអធិមកម្រើកម្ដងលឺសាមួយហ្នឹងបាទតែសម្រាប់យើងខ្ញុំវិញអ្នកដែលនៅក្រៅប្រទេសដែលអាចកម្រើកបានសូមបងប្អូនហ្នឹងហើយយើងអាចកម្រើកយើងអាចបញ្ជូនមកបានទាំងអស់គ្នាបាទបាទបាទដូច្នេះការបញ្ចេញមតិនេះអ្នកស្រីមានប្រសាសន៍ថាមិនមែនជាគំនិតផ្ដួចផ្ដើមធ្វើបដិវត្តពណ៌ដោយលោកអ្នកកណ្ដាលនៅក្រុងភ្នំពេញនឹងមានប្រសាសន៍នោះទេគឺថាជាការសម្ដែងមតិមិនយល់ស្របបាតុកម្មគឺថាអំពើដែលយើងមិនយល់ស្របយើងជំទាស់អំពីអ្វីដែលរដ្ឋាភិបាលធ្វើនឹងថាវាមិនត្រឹមត្រូវវាខាតប្រយោជន៍របស់ពលរដ្ឋប្រទេសនោះបាទបានស្ដីថាអ្នកស្រីគ្រាន់តែធ្វើដើម្បីនឹងសម្ដែងមតិថាមិនត្រូវធ្វើអញ្ចឹងទេនៅក្នុងអានិផែនការត្រីកោណអភិវឌ្ឍនឹងអញ្ចឹងមែនទេបាទចាចាបាទចាលោកបាទបាទបន្តមកទៀតពលរដ្ឋខ្មែរពលរដ្ឋដើមកំណើតខ្មែរនៅក្រៅប្រទេសមានទាំងគេទាំងខ្ញុំទាំងអីទាំងអស់ហ្នឹងដែលមានសិទ្ធិមានសេរីភាពបានបង្ហាញស្មារតីស្នេហាជាតិរបស់គេតាមរយៈការបញ្ចេញមតិការធ្វើបាតកម្មបានស្ដីថាជំទាស់នឹងគម្រោងរបស់រាជរដ្ឋាភិបាលដែលពួកគេគិតថាវាបាត់បង់ប្រយោជន៍ជាតិខ្មែរប៉ុន្តែពលរដ្ឋខ្មែរក្នុងស្រុកដែលជាអ្នករងគ្រោះផ្ទាល់ភាគច្រើនបាទភាគច្រើនស្ងាត់បាទសំងំស្ងាត់ទុកឲ្យយុវជនយុវសកម្មជន2 3នាក់4 10នាក់ដើរស្រែកប្រឆាំងតើអាចនឹងទទួលជោគជ័យបានទេលោកសានសារ៉ាត់បើលោកមានប្រសាសន៍ពីខាងដើមអំបញ្ញមិញថារឿងទឹកដី
ជាតិមាតុភូមិជារឿងទាំងអស់គ្នាទុកជាបានកត់ឡើងពីខាងដើមប្រដេចតិចតែខ្ញុំជាមួយនឹងរឿងអធិរមហាបតកម្មនេះគឺសូមបញ្ជាក់បន្ថែមថាពលជាមួយនឹងការធ្វើបតកម្មនេះដោយអ្នកស្រីក៏ពិសេសបានកត់ឡើងថាបើយើងធ្វើបតកម្មនេះយើងធ្វើបតកម្មដើម្បីនេះដើម្បីបច្ចេកទេសនៃកង្វល់របស់ពួកយើងមិនមែនធ្វើបតកម្មរបស់ខ្ញុំរំលងរដ្ឋាភិបាលព្រោះដើម្បីតែប្រឆាំងនឹងរដ្ឋាភិបាលទេព្រោះថាយើងធ្វើនេះគឺគ្រាន់តែចង់បញ្ចេញមតិបញ្ចេញមតិពីការព្រួយបារម្ភរបស់ពួកយើងដែលជាប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសមួយរូបផងដែរបាទហើយសម្រាប់ការចូលរួមដែលសំសួរគឺថាការចូលរួមដែលនៅជាប្រជាជនសម្រាប់នៅកូរ៉េឬក៏នៅណាត្រឹមតែ2 3នាក់ត្រឹមតែ3 4នាក់ហ្នឹងបើសិនបើយើងនិយាយឲ្យខ្លីទៅឆ្លើយឲ្យខ្លីទៅបងទៅគឺវាមិនអាចធ្វើអីបានទេដូច្នេះវាអាស្រ័យវាអាស្រ័យទៅលើការចូលរួមរបស់បងប្អូនខ្លួនឯងវាអាស្រ័យទៅលើការយល់ឃើញរបស់បងប្អូនថាតើយើងដឹងបាទតើការយល់ឃើញរបស់ពួកគាត់ចំណុចតើការដឹងឮរបស់ពួកគាត់ចំណុចហើយបើសិនបើវាគិតថាវាមិនជារឿងចាំបាច់ទេអញ្ចឹងធ្វើជើងទៀនដាក់ប្រទេសថ្លៃគេដំណងទៅមិនចឹងដូច្នេះហើយពូសម្រាប់ខ្ញុំទទួលយកអត់បានទេដោយសារតែខ្ញុំគឺជាពូខ្ញុំគឺជាយុវជនម្នាក់ដែលដើររួចចំនួនហ្នឹងទឹកដីរបស់ដូនតាយើងបានបន្សល់ទុកមកសិទ្ធិឈាមរបស់ដូនតារបស់ខ្មែរយើងគាត់រក្សាទុកបានមករហូតដល់បច្ចុប្បន្ននេះមិនមែនតែទេគិតមើលប្រវត្តិសាស្ត្រខ្មែរយើងមានទឹកដីធំទូលំទូលាយណាស់ដែលជាអាណាចក្របាទដែលជាអាណាចក្រមួយនៅក្នុងតំបន់អាស៊ីមួយដែរតែពីប្រទេសធំរហូតដល់ប្រទេសទូលឆាយព្រោះតាមបងប្អូនប្រជាពលរដ្ឋខ្មែរយើងចង់នឹងសំឡងយកសក់ដល់ណាទៀតហើយពួកសិស្សនិស្សិតពួកមនុស្សបញ្ញវន្តអីទៀតព្រោះទឹកតាពលោកទៅណាហើយបាទឥឡូវប្រទេសជាតិប្រទេសកកអមកហើយអត់តាពលោកអស់លោកទៅណាបាទពួកចង់ដឹកដឹកទៀតហើយមានបញ្ហាពលោកសំឡងឆ្លាក់តាមចឹងណានេះអីជានឹងទឹកដីគឺជានឹងទឹកដីតែដល់ទីកាត់មិនបានប្រសិទ្ធភាពទឹកដីក៏ខ្ញុំពួកយើងក៏មានដែរបាទខ្ញុំសូមប្រជាចឹងទឹកដីនេះគឺជាមឹកគឺជាឈាមសាច់ឈាមសក់ដែលបាក់បាក់ខ្មែរយើងបានពាក់លីជីវិតហើយការពារថែសារការពារសល់មិនសល់ទុករហូតដល់បច្ចុប្បន្ននេះបាទបាទយើងកលិចទៅក្រោយទីការពារការគ្រប់គ្រងរបស់ប្រមាណជាប្រមាណជាងទៅចំណែកការនោះគឺរុងរឿងយើងមានតែសមត្ថភាពតែដែលនោះបានកសាងឡើងដូចជាប្រាសាទអង្គរនេះគឺជាសមត្ថភាពដ៏ធំធេងណាស់ដែលក៏ដែលប្រគល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយនេះក៏តែកូនខ្មែរជំនាន់ក្រោយនេះអត់បានដឹងគុណលោកហើយតាំងទឹកដីតាំងប្រវត្តិតាំងប្រាសាទអីទាំងនោះតាំងតេតេកពន់តាំងសម្បត្តិអត់ទុកជាធម្មជាតិដែលជាដូនតាដែលជាយុវជនដូនតាបើជឿដល់សំសតអីក៏កូនចៅចំនួនខ្លួនបាទជឿមិនដឹងធ្វើមនុស្សបើសំឡងយកទៅសតខ្លួនឯងចឹងខ្ញុំថាតើទៅការទៅបានការទៅប្រទេសបានដោយរបៀបណាបើសិនបើយើងមិនចូលរួមនោះយើងទៅប្អាយទៅលើពួកខ្ញុំញាក់មុន4 10ញាក់ទៅធ្វើអីចឹងធ្វើអីចឹងធ្វើអីចឹងដូច្នេះហើយសូមសំឡងតដល់បងប្អូនទាំងអស់គ្នានេះជានេះជារឿងរឿងរួមទាំងអស់គ្នាមិនមែនជារឿងបាក់ប្រឆាំងមិនជារឿងបាក់ស្រុកអីទេឆ្លោះគ្នាទេអារឿងខ្ញុំគិតទៅម្ដងសិនទៅអារឿងផឹកស៊ីទៅម្ដងសិនទៅអារឿងរំមុខ TikTok ទៅម្ដងសិនទៅអាឡឹងប្រតិជាតិការទៅហើយអាធ្វើកម្រងធ្វើបាតកម្មទៅខាងមុខនេះមិនមែនធ្វើរាល់ថ្ងៃទេហើយក៏មិនមែនធ្វើរាល់តែខែដែរយើងធ្វើនេះគឺកម្រងធ្វើទៅទី1មិនចឹងបងអញ្ចឹងវាអត់ហើយហើយធ្វើគឺធ្វើក្នុងមួយថ្ងៃតែមួយថ្ងៃគឺអត់ទៅតែអញ្ចឹងវាអត់ប៉ះពាល់ដល់ការងាររបស់ពួកនោះទេធ្វើចំបាទធ្វើចំថ្ងៃទី11ហ្នឹងថ្ងៃសៅរ៍ឬថ្ងៃអាទិត្យខ្ញុំមិនបានមើលមិនមែនបាទតើមានអ្នកខ្លះអាចនឹងគិតថាសុំច្បាប់ពីថៅកែក្រុមហ៊ុនមិនបានឬក៏ថ្ងៃធ្វើការវាអាចខាតបង់ដូចថាចំណូលអីទេមានមនុស្សគិតអញ្ចឹងទេបាទអឺកន្លងមកមានអពុកន្លងមកមានតែគាត់ថាយើងកំណត់យកថ្ងៃទី11នេះគឺចំថ្ងៃទឹកគឺចំថ្ងៃទឹកអញ្ចឹងនៅប្រទេសកូរ៉េគឺក្នុងរដូវកាលក្នុងខែ8នេះគឺជាបន់រដូវក្រោយអញ្ចឹងបងប្អូនខ្លះក៏បាត់ឈប់ពីថ្ងៃនេះទៅបងប្អូនខ្លះក៏ឈប់រហូតដល់ថ្ងៃនោះអញ្ចឹងវាអត់ចប់ពាក់ព័ន្ធជាមួយនឹងការងារនេះទេហើយប្រសិនបើមានការងារមែនទងបងប្អូនទម្លាក់ចោលសិទ្ធិអាការងារអស់ហ្នឹងវាមានពេលទៅណាបាទបាទបាទអារឿងដំបាយយើងត្រូវការដំបាយរឿងប៉ុន្តែអារឿងសេរីភាពយើងត្រូវការធំជាដំបាយទៅទៀតដូច្នេះហើយសូមទម្លាក់ចោលអានឹងសិនទៅទម្លាក់ចោលអតិកម្មដំបាយនឹងសិនទៅហើយយើងមកចូលរួមទាំងអស់គ្នាដើម្បីឲ្យមានកម្លាំងច្រើនព្រោះតម្លៃយើងរដ្ឋាភិបាលគាត់មិនបានស្ដាប់នៅសម្ដីរបស់ពួកយើងដែលស្ដាប់នៅកង្វល់របស់ប្រជាពលរដ្ឋរបស់ជំនួយរបស់បងប្អូនខ្មែរទេគាត់បានមានប្រសាសន៍ថាបងប្អូនមួយចំនួនតែធ្វើកិច្ចការងារនៅខាងក្រៅស្រុកហ្នឹងនិយាយទៅគាត់ស្ដាប់គាត់ស្ដាប់ទៅព្រោះពេលគាត់ធ្វើតាមយកចិត្តទុកដាក់អីគេគាត់បញ្ជាក់ឡើងហើយពួកយើងគាត់សាជំទាវហ្នឹងគាត់សាជំទាវព្រោះអីព្រោះតការព្រោះបារម្ភហើយបានជារដ្ឋអភិបាលបានជាមិនលើកទឹកចិត្តបានជាមិនអីបានជាថាពួកខ្ញុំទៅជិះឲ្យគាត់ស្ដាប់ទៅគាត់បញ្ជាក់ឡើងទៀតអញ្ចឹងខ្ញុំគិតការសក្តានុពលដែលមានរដ្ឋអភិបាលនេះតែមិនខ្វល់មិនខ្វល់អំពីទុកលំបាករបស់ប្រជាពលរដ្ឋនេះបាទខ្ញុំសូមសួរសំណួរតទៅទៀតបាទអ្នកស្រីកំពិសីតើលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតហ៊ានទៅសុំភាគីវៀតណាមដកពាក្យលុបកិច្ចសន្យាត្រីភាគីអំពីគម្រោងត្រីកោណអភិវឌ្ឍន៍និង CVL នឹងវិញទេបាទតាមដែលថាដោយសារថាប្រជាពលរដ្ឋខ្មែរគ្រប់ទិសទីបានសម្ដែងមតិហើយសូមជម្រាបថាការធ្វើបាតកម្មគឺជាផ្នែកមួយនៃការសិទ្ធិសេរីភាពបញ្ចេញមតិតើនៅពេលដែលធ្វើហ្នឹងអ្នកស្រីសង្ឃឹមថាលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនឹងហ៊ានយកមតិពលរដ្ឋខ្មែរឲ្យទៅពិគ្រោះជាមួយខាងភាគីវៀតណាមនេះសំដកពាក្យសំលុបចោលសំអីវិញទេត
ៅរួចទេមើលតើបើតាមខ្ញុំស្មានប្រហែលជាមិនហ៊ានទេពូព្រោះថាចាមិនហ៊ានទេដោយសារបើសិនជាខាងរាជរដ្ឋាភិបាលហ៊ានច្បាស់ឡើយមិនមិនមានកម្រងអញ្ចឹងទេតែបើសិនជាខាងរាជរដ្ឋាភិបាលគេថាគិតដល់ប្រជាជនប្រជាពលរដ្ឋអាចនឹងធ្វើក៏ប៉ុន្តែនិយាយទៅទៅបើតាមខ្ញុំស្មានភាគតិចភាគតិចមែនទេសម្រាប់តែ 1% ក៏សង្កត់ថាមិនមានផងបាទមិនហ៊ានទៅចរចាសុំដកពាក្យសុំលុបកិច្ចសន្យាអីវិញទេបាទដូច្នេះតើអ្នកស្រីគិតថាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនៃបកប្រជាជនកម្ពុជាដឹកនាំប្រទេសសប្តាហ៍នេះគិតប្រយោជន៍ជាតិពលរដ្ឋខ្មែរច្រើនជាងបរទេសឬក៏គិតបរទេសច្រើនជាងខ្មែរបើខ្ញុំប្រៀបធៀបនៅនឹងប្រទេសកូរ៉េវិញខ្ញុំគិតថាដោយរដ្ឋាភិបាលខ្មែរយើងមិនបានគិតដល់ប្រជាពលរដ្ឋប៉ុន្មានទេដោយសារពាក់ព័ន្ធនឹងច្បាប់ក៏មួយចំណែកហើយបើសិនជានៅប្រទេសគេគេនឹងគិតដល់ប្រជាពលរដ្ឋគេខ្លាំងមែនតើបើចំណែកនៅខ្មែរវិញអានេះខ្ញុំលើខិតផលដែលខ្ញុំធ្លាប់ជួបមកអានេះមិនដឹងថាពាក់ព័ន្ធនឹងរឿងនយោបាយឬមិននយោបាយទេពាក់ព័ន្ធនឹងដូចថាផ្លូវច្បាប់វិញបើថាគ្មានលុយឲ្យទេគឺថាលំបាកមែនតើបងបើនៅខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរមួយចំនួនក៏បម្រើការងាររាជការមិនមែនរាជការខាងមន្ត្រីមួយចំនួនបម្រើការងារពលរដ្ឋទេក៏បើដូចឡាយនៅស្រុកគេវិញមន្ត្រីរាជការគេបម្រើការពលរដ្ឋតែនៅខ្មែរវិញដូចថាខុសដូចឡាយខុសដូចឡាយពីគ្នាឆ្ងាយមែនតើបងនេះហើយគឺជាបើសិនជាខាងថ្នាក់លើថ្នាក់ដឹកនាំខាងលើបានបន្តខាងចំណុចនេះមួយខ្ញុំគិតថាប្រជាពលរដ្ឋយើងមិនលំបាកដល់ថ្នាក់ហ្នឹងទេសម្រាប់អ្នកមានគឺមានមែនតើសម្រាប់អ្នកក្រគៀបសង្កត់គ្នាអ្នកដែលគាត់ចង់បញ្ចេញមតិពាក់ព័ន្ធនឹងសិទ្ធិរបស់គាត់ក៏មិនបានចេញក៏ចេញមតិមិនបានហើយនឹងនៅស្រុកខ្មែរខ្ញុំមើលទៅដូចថាអត់មានសិទ្ធិសេរីភាពផ្ទាល់ខ្លួនតើតែស្រុកតែម្ដងអត់មានសិទ្ធិទេវាខុសតម្លៃពីនៅស្រុកគេដាច់ដោយឡែកហ្មងបើសិនជាឲ្យតាអ្នកណាហ៊ាននិយាយប៉ះពាល់នឹងរាជរដ្ឋាភិបាលគឺដឹងតែតាមចាប់បាទគឺក៏តាមក្រុមកំហែងបាទអញ្ចឹងដូចថាអត់មានសេរីភាពដូចថាខុសសេរីភាពឡើងខ្លាំងមែនទេហ្មងបើខ្ញុំប្រៀបធៀបនៅប្រទេសកូរ៉េនិងប្រទេសខ្មែរវិញខ្ញុំថាប្រទេសខ្មែរយើងបើតាមខ្ញុំគិតដូចបច្ចុប្បន្នខ្ញុំថាពិបាកនោះនៅមែនទេលោកពូដោយសារវាអត់មានសិទ្ធិយើងអត់មានសិទ្ធិសេរីភាពអត់មានសិទ្ធិតខ្លួនបើខ្ញុំនៅទីនេះគឺដូចថាយើងអាចរកសិទ្ធិយើងសិទ្ធិយើងគឺមានគ្រប់ពេលគ្រប់ពលិចចំណែកនៅខ្មែរវិញគឺអត់មានតែសោះទេបងបាទខ្ញុំនៅចង់ចាំពាក្យមន្ត្រីរាជរដ្ឋាភិបាលមួយចំនួនដែលនិយាយថាកាលដែលគេសាងសង់ទីលានប្រជាធិបតេយ្យគឺសម្រាប់ឲ្យពលរដ្ឋខ្មែរទៅបញ្ចេញមតិទៅសម្ដែងការមិនការទុកសុខចិត្តអីយ៉ាងណាយ៉ាងណីនោះគឺថាឲ្យទៅតែមួយកន្លែងបានហើយកុំទៅធ្វើនៅមុខរដ្ឋសភាកុំទៅធ្វើនៅមុខវាំងកុំទៅធ្វើនៅមុខផ្ទះនាយករដ្ឋមន្ត្រីឬក៏ទីណាផ្សេងគឺទៅធ្វើនៅទីលានប្រជាធិបតេយ្យតែសប្ដាហ៍ទីលានប្រជាធិបតេយ្យនោះដូចជាស្ងាត់ជ្រងំពីព្រោះអីទៅធ្វើមិនបានគេមិនឲ្យច្បាប់មិនឲ្យចឹងបានគេថាសិទ្ធិសេរីភាពពលរដ្ឋខ្មែរដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះបានគេថាវាអត់ប្រយោជន៍បាទអត់បានការអីទេខ្ញុំសំងៀកមកលើមើលផ្ទៃដីនៅខេត្តទាំង4ផ្ទៃដីខ្មែរនៅភូមិភាគឥសានទាំង4ខេត្តមានពលរដ្ឋវៀតណាមរស់នៅនឹងដាំដុះតាំងពីចំការចេកដល់ចំការកៅស៊ូហើយជួញផលបានយ៉ាងច្រើនសន្ធឹកសន្ធាប់ជាងពលរដ្ឋខ្មែរពីព្រោះគេគ្នាគេច្រើនជាងដែលមានមិនដល់1លានអ្នកផងនោះបាទទីតាំងខ្លះជាដីដែលអង្គភាពនៃកងទ័ពប្រជាជនវៀតណាមកាន់កាប់ទៅទៀតលោកសានសារ៉ាត់តើលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតធ្វើដូចម្ដេចនឹងហ៊ានទៅទាមទារពីអ្នកមានគុណទាំងនោះបាទបាទពូអរគុណលោកសានសារ៉ាត់ខ្ញុំសូមអរគុណចំពោះឆ្លើយចែកចូលរួមចែកចូលរួមនៅសំណួរដែលសួរថាតើលោកអតីតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកហ៊ុនម៉ាណែតហ៊ានទាមទារឲ្យអ្នកមានគុណតាមការចង់បានរបស់ពលរដ្ឋខ្មែរទេបាទដែលស្រែកទៀមទាឲ្យឈប់ឲ្យដកខ្លួនឲ្យស្អីអីកុំទៅចូលរួមរស់ស៊ីជាមួយនឹងភាគីវៀតណាមហ៊ានបាទបាទអញ្ចឹងខ្ញុំសូមចូលរួមតិចបើសិនតែខ្ញុំចង់ជួយខ្ញុំចង់ចូលរួមទៅបើសិនខ្ញុំឃើញថាលោកអតីតនាយករដ្ឋមន្ត្រីក៏ដូចជាលោកហ៊ុនម៉ាណែតបច្ចុប្បន្ននេះគាត់មិនហ៊ានទេពូខ្ញុំសូមឆ្លើយយ៉ាងខ្លីថាគាត់មិនហ៊ានទេហេតុអីមកថាមិនហ៊ានពីព្រោះតែលោកអតីតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីបច្ចុប្បន្ននេះគឺលោកហ៊ុនម៉ាណែតទេគាត់បានជ្រុលខ្លួនផងខ្លួនយ៉ាងជ្រៅចូលទៅក្នុងរឿងនយោបាយហើយជាពិសេសគឺរឿងអំណាចគាត់ស្រឡាញ់អំណាចគាត់ត្រូវការការពារអំណាចរបស់គាត់គាត់ត្រូវរក្សាការពារអំណាចរបស់គាត់ទៅគ្រួសាររបស់គាត់ដូច្នេះហើយគាត់ពិបាកក្នុងការដកខ្លួនចេញខាងនេះបាទប៉ុន្តែខ្ញុំចង់ឲ្យឆ្លើយជាមួយលោកថាចិត្តមនុស្សបកកែមនុស្សអាចធ្វើអ្វីក៏បានដែរមនុស្សឲ្យតែខ្លួនឯងចង់ធ្វើឲ្យខ្លួនឯងចង់ធ្វើណាខ្លួនឯងមិនចង់ធ្វើតាអ្នកគាត់តែរឿងដកខ្លួនចេញអំពីគម្រោងដកខ្លួនចេញអំពីអ្នកមានគុណវិបត្តិវាអត់ប្របាក់អីទេសម្រាប់ខ្ញុំតែជាបរិបអាគមស្វាគមន៍លោកខ្ញុំស្វាគមន៍លោកខ្ញុំជួយគ្រប់គ្រងលោកបាទជួយគ្រប់គ្រងបាទខ្ញុំជាជាប្រជាខ្ញុំជាជាប្រជាខ្ញុំគ្រប់គ្រងបើសិនណាបានលោកដកខ្លួនចេញអំពីវៀតណាម
ពួកខ្ញុំនៅតែស្រឡាញ់លោកពួកខ្ញុំនៅតែគោរពលោកអ្នកណាដឹកនាំប្រទេសវាអត់សំខាន់ទេសំខាន់ដឹកនាំប្រទេសឲ្យទៅរកភាពរីចចម្រើនពួកខ្ញុំតែជាបរិបទខ្មែរគ្រប់ចំនួននេះប្រមាណចំនួននេះយើងគឺមានកលិបប្រវត្តិសាស្ត្រក្រមអាណានិគមរបស់គេរហូតក្រមអាណានិគមរបស់បារាំងក្រមអាណានិគមរបស់ជប៉ុនរបស់សូវៀតរបស់ចិនរបស់បារាំងរបស់អាមេរិកហើយរហូតបច្ចុប្បន្នក្រមអាណានិគមរបស់ជប៉ុនទៀតអត់ខ្ញុំនិយាយបែបហ្នឹងប្រហែលជាបងប្អូនថាអេបើបងយល់ថានៅក្រមអាណានិគមរបស់ជប៉ុនចាំយើងមានឯករាជ្យភាពមានលទ្ធិប្រជាធិបតេយ្យមានសិទ្ធិគ្រប់សពគ្រប់យ៉ាងវាសពគ្រប់យ៉ាងក៏ប៉ុណ្ណឹងបងថារដ្ឋបាលសេដ្ឋកិច្ចត្រូវបានប្រទេសវៀតណាមគ្រប់គ្រងស្ទើរតែទាំងស្រុងទៅហើយទាំងគណៈជាតិរហូតដល់ថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់មូលដ្ឋានយើងខ្ញុំយកឆាប់ចង់សាប់ឆ្លប់តិចតើជាមួយដល់ថ្នាក់មូលដ្ឋានដែលឆ្លប់ពពួកពលទូអាជាប្រកបណាមបានចូលមកប្រទេសកម្ពុជាយើងដាក់ដោះនេះដំណំជ័យដំណតិកាកស៊ូដំណំឲ្យជាទីចារនៅលើប្រទេសកម្ពុជាគឺភាសាអីគឺភាសាតែទីការអនុញ្ញាតការបាក់ដៃរបស់ខ្មែរយើងហើយមិនថាបាក់ដៃចាប់ស្រុកពីបាក់ចាប់ស្រុកពីបាក់ដៃចាប់ព្រៃទៅវិញចូលដែរប៉ុន្តែយើងមានដៃសមត្ថកិច្ចរបស់យើងមានស្ថាប័នក្រសួងការពិសេសរបស់យើងត្រឹមត្រូវតែមិនចឹងយើងមានច្បាប់ចុះតាមប្រវេសន៍ទៅប៉ុន្តែហេតុអីបានជាពួកជំនឿវៀតណាមលើប្រទេសកម្ពុជាច្រើនណាស់ហើយខ្ញុំបារម្ភមួយទៀតថាយើងសរុបទៅប្រជាជនសរុបទាំងអស់នៅក្នុងខេត្ត9មានប្រមាណ7សែនអ្នកទេប៉ុន្តែគឺជាប្រជាបរតខ្មែរអញ្ចឹងប្រជាបរតដាក់ចូលជាប្រវេសន៍វៀតណាមដាក់ហូរចូលមកតែខុសច្បាប់តែគ្រប់គ្រងនៅទឹកដីចម្ការជាច្បាប់កសួងចម្ការដំណាំតែជាច្រើនទៀតនោះសួរថាពួកគាត់ចូលមកយូរឆ្នាំទៅហើយពួកបានចេញទៅវិញហើយហើយបើតែខ្ញុំលើថាទឹកដីទាំងអស់នោះដែលវៀតណាមបានគ្រប់គ្រងដាក់ដំណាំទាំងអស់នោះខ្មែរចូលអត់ចុះទេខ្មែរចូលអត់ចុះទេខ្ញុំតាមសម្ដីរបស់បណ្ឌិតកាន់នេះលោកបានចុះទៅសិក្សាស្រាវជ្រាវដំណំក៏ថាគាត់ព្រួយបារម្ភខ្លាំងគាត់ព្រួយបារម្ភខ្លាំងថាប្រជាពលរដ្ឋដែលបានមកគ្រប់គ្រងលើទឹកដីគឺមិនអនុញ្ញាតឲ្យខ្មែរចូលសោះហ្មងព្រោះទឹកដីរបស់យើងសោះយើងចូលមិនចុះព្រោះតើយើងដឹងថានៅក្នុងនោះគេធ្វើអីទេក្នុងនោះធ្វើអីទេហើយប្រជាពលរដ្ឋដែលចូលមកពីឆ្នាំណាតាំងពីឆ្នាំ2015 2016រហូតដល់បច្ចុប្បន្ននេះគាត់មកទៅក្នុងទៅទេឬក៏គាត់មកព្រោះសារឬក៏គាត់នាំប្រជាពលរដ្ឋគាត់មកទៀតហើយចុះរហូតដល់បច្ចុប្បន្ននេះនិយាយគឺកម្លាំងប្រជាជនក៏គាត់នៅហ្នឹងគាត់កើតនៅហ្នឹងគាត់កើតច្រើនទៅច្រើនទៅអញ្ចឹងប្រជាពលរដ្ឋខ្មែរចូលអត់ចុះមកហ្នឹងអញ្ចឹងសួរថាអាការព្រួយបារម្ភនេះគ្រាន់តែនេះខ្ញុំសុំចេញមកតិចសិនគ្រាន់តែប្រព័ន្ធហ្នឹងយើងគ្រប់គ្រងបានទៅហើយគាត់ចុះតម្រង់តែទៅចូលរួមអភិវឌ្ឍជាមួយគ្នាទៅទៀតនោះក៏តែយើងទៅគ្រប់គ្រងគេដាក់បានដោយរបៀបណាបើសិនបើតែប្រជាពលរដ្ឋគេច្រើនមានយ៉ាងនេះនោះបាទបាទតែគាត់ជួយតំបន់សេដ្ឋកិច្ចទៅនោះខ្ញុំតែយល់ឃើញថាពលជាមិនចាំបាច់អភិវឌ្ឍអីទេមិនមែនថាមិនចាំបាច់ទេប្រចាំបាច់ហើយតែការអភិវឌ្ឍប៉ុន្តែតំបន់នោះយើងត្រូវដឹងថាគឺជាតំបន់ដែលហានិភ័យលោកសានសាបាទលោកសានសាបាទក្រៅតែពីយើងនិយាយគ្នាអំពីរឿងយើងដាក់ខេត្តយើង4 5ឬក៏ដាក់ប្រទេសទាំងមូលទៅអភិវឌ្ឍជាមួយគេហ្នឹងតើយើងប្រទេសឯករាជ្យអធិបតេយ្យហ្នឹងដែលខ្ញុំឮសម្ដីអះអាងពីមន្ត្រីរដ្ឋាភិបាលក្តីក្រែងហ្នឹងបាទថាប្រទេសកម្ពុជាយើងមានឯករាជ្យមានអធិបតេយ្យមានពលរដ្ឋភាពដែនដីអីច្បាស់លាស់បាទច្បាស់លាស់ណាតើយើងអភិវឌ្ឍខ្លួនយើងបានទេនេះចាំបាច់លើកខេត្តលើកស្រុកលើកភូមិទៅដាក់ចូលរួមអភិវឌ្ឍជាមួយគេចំណុចត្រង់នេះខ្ញុំមើលឃើញថាជួយឃើញថារដ្ឋាភិបាលមិនជាលោកមិនបានគិតដល់នឹងឬក៏ចង្វិចមកដល់ទីនេះគឺសូមបញ្ជាក់ឃើញថារដ្ឋាភិបាលអសមត្ថភាពគ្រាន់តែរឿងប៉ុណ្្នឹងសោះចាំបាច់ទៅចូលជាមួយគេដែរយើងមានសមត្ថភាពនៃការអភិវឌ្ឍខ្លួនឯងទេបាទតើបើឡើយជាកលិចជំនឿអធិជនធម្មជាតិនៅតំបន់នោះគឺធម្មជាតិនៅតំបន់ហើយប្រជាពលរដ្ឋនៅតំបន់នោះមានតិចណាមានតិចប៉ុណ្្នឹងដល់ច្រើននេះប្រជាពលរដ្ឋប៉ុណ្្នឹង7សែនមានស្មើនឹងប្រជាពលរដ្ឋដែលពលកពលកានេះដែរបម្រើការនៅប្រទេសកូរ៉េនេះអញ្ចឹងមានតិចប៉ុណ្្នឹងកូរ៉េគេប្រជាជនគេមានរហូតដល់70លាននាក់70លាននាក់គេបង្កើតការងារឲ្យខ្មែរយើងចូលមកបម្រើការនៅប្រទេសកូរ៉េទាំងតពលកោទាំងអ្នកមានគ្រូសាស្ត្រទាំងសិស្សនិស្សិតរហូតប្រហែលជារហូតដល់ឥឡូវនេះប្រហែលជា7000នាក់70000នាក់ឯងបាទគេគេទទួលបានគេនឹងអនុញ្ញាតឲ្យប្រទេសផ្សេងផ្សេងជាច្រើនទៀតរហូតដល់16ប្រទេសគេបង្កើតការងារឲ្យប្រជាជនគេធ្វើហើយគេបង្កើតការងារឲ្យពលកោបន្តមកបម្រើការទៀតមិនចុះខ្មែរជាកលិចមកខ្មែរជាមិនចុះយើងខាតអីបាត់ជាអសមត្ថភាពមិនកាត់ដល់ប្រទេសហ្នឹងឯងបាទអញ្ចឹងមានន័យថាលោកនាយករដ្ឋមន្ត្រីបច្ចុប្បន្ននេះលោកអសមត្ថភាពណាគ្រាន់តែរឿងអភិវឌ្ឍប្រទេសប៉ុណ្ណឹង4ខែប៉ុណ្ណឹងធ្វើមិនបានបើថាមិនសិនមកធ្វើបានពួកខ្ញុំដែលជាយុវជនចាប់សុំចុះខ្ញុំសុំខែ4អភិវឌ្ឍខ្លួនខ្ញុំបានអត់ខ្ញុំសុំចុះខ្ញុំសុំចុះមិនជឿថាពួកខ្ញុំដែលជាយុវជនខ្ញុំមិនអាចទៅអភិវឌ្ឍប្រទេសហ្នឹងឬក៏4ខែទៅអត់ច្បាស់បានទេខ្ញុំមិនជឿទេបាទពួកខ្ញុំដែលជាយុវជនពួកខ្ញុំខ្លះខ្លៃពួកខ្ញុំធ្វើបារម្ភខ្លាចបាត់ខ្លាចបងដូច្នេះហើយខ្ញុំសំណងទៅដល់យុវរដ្ឋមន្ត្រីដូចជាតែយុវរដ្ឋមន្ត្រីដកគម្រូអញ្ចឹងទៅដកគម្រូអញ្ចឹងទៅវាធំដល់នេះទេហើយខ្ញុំចង់លើកឡើងពីយុវរដ្ឋមន្ត្រីបច្ចុប្បន្នអសមត្ថភាពអញ្ចឹងចា៎ហើយតែបានជំថាយុវរដ្ឋមន្ត្រីអសមត្ថភាពខ្ញុំអត់និយាយអំពីអ៊ីកាហូចូលនៅជំនឿបរទេសជំនឿដល់ប្រទេសអីទេខ្ញុំអត់និយាយអំពីបញ្ហាគ្រឿងញៀនទេខ្ញុំអត់និយាយអំពីអកតជនអកតកម្មជនឆោបោកអីផ្សេងផ្សេងរឿងរ៉ាវច្រើននៅប្រទេសកម្ពុជាខ្ញុំសុំនិយាយតែពីចំណុចនេះដែលថាលោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នអសមត្ថភាពទី1លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទី
អត់មានសមត្ថភាពទៅបីតែយើងទទួលយក EBA របស់សហភាពអឺរ៉ុបនឹង 20% បានផងអញ្ចឹងលោកអត់មានសមត្ថភាពគ្រាន់តែប៉ុណ្្នឹងយកបានផងហើយមួយទៀតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអសមត្ថភាពទាំងថាលោកមានទួនាទីជានាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជាមួយទាំងមូលហើយអីបានជាលោកមិនអាណិតអាសូរទៅដល់ឪពុករបស់លោកដែលជាអតីតនាយករដ្ឋមន្ត្រីលោកចាស់ហើយហើយលោកហេតុអីបានជាលោកបន្តឲ្យលោកនាយករដ្ឋអតីតនាយករដ្ឋមន្ត្រីបន្តធ្វើការទៀតបន្តឲ្យឪពុករបស់លោកធ្វើការទៀតទាំងចាស់ឲ្យត្រុនត្រីតើសង្ឃថាមិនមងទួងប៉ុណ្ណឹងអញ្ចឹងតើហេតុអីបានជាលោកហ៊ុនម៉ាណែតមិនតែធ្វើយ៉ាងណាដើម្បីឲ្យឪពុករបស់លោកបានសម្រាប់ទៅពលរដ្ឋអពុករបស់លោកបានដឹកនាំប្រទេសជាច្រើនឆ្នាំហើយលោកបានសាងសង់ដីមួយចំនួនច្រើនហើយបើចង់រហូតដល់ពេលលោកប៉ុណ្្នឹងហើយឲ្យលោកសម្រាប់ទៅលោកប្រើសមត្ថភាពខ្លួនឯងដឹកនាំប្រទេសទៅត្រឹមតែខេត្ត4ត្រឹមតែប្រទេសកម្ពុជាទូទៅមួយទៅប៉ុណ្្នឹងដែរទៅលើពិភពលោកប្រទេសកម្ពុជាសង្ឃថាមើលមិនឃើញផែនទីផងបើចង់មកធៀបជាមួយនឹងប្រទេសអាមេរិកវិញបើស្មានជារត់មួយរត់ពីរផងព្រោះទៅបើសិនបើយើងនិយាយអំពីទីប្រឹក្សានិយាយអំពីក្រសួងស្ថាប័នអីជាច្រើនគេទៅជើងបើប្រជាជនម្លឹងម្លឹងហើយបើធ្វើការបង្កើតទៀតបើមកធៀបជាមួយនឹងបរទេសធៀបជាមួយនឹងអាមេរិកស្មើនឹងរត់មួយរត់ពីរបើប្រទេសគេដឹកនាំបានល្អយើងនិយាយថាយើងមិនស្មើនឹងអភិបាលខេត្តគេផងបាទបាទយកអាកម្រិតនឹងអភិវឌ្ឍខ្លួនឯងមកហើយតែលោកបណ្ឌិតបណ្ឌិតចាន់នៅបានលើកទៅហើយពីយុទ្ធសាស្ត្រនៃការអភិវឌ្ឍប្រទេសអភិវឌ្ឍទៅតាមលំដាប់ព្រំដែននេះនឹងបានលើកឡើងហើយព្រោះអ្វីឯងថាគេថាយើងអភិវឌ្ឍអត់បានយើងមានធនធានធម្មជាតិនៅទឹកដីខេត្តកញ្ចេះខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីរតនគិរីតំបន់នេះគឺជាតំបន់ទេសចរហើយសម្បូរទៅដោយធនធានធម្មជាតិដូចនៅរតនគិរីនៅមណ្ឌលគិរីមានរ៉ែច្រើនមានរ៉ែមានត្បូងច្រើនមានធនធានបានច្រើនណាស់អញ្ចឹងជាអភិវឌ្ឍទៅយើងក៏គឺគ្រាន់តែបើកចំហលទ្ធិប្រជាធិបតេយ្យទៅមិនខ្វះទេមិនខ្វះទេអ្នកមកវិនិយោគមិនខ្វះទេអ្នកមកសហការជាមួយយើងប្រទេសកម្ពុជាគឺជាប្រទេសដែលមានសក្តានុពលតាំងកតាគុណសាសតាំងអាកាសធាតុអីទីតាំងអីល្អណាស់ល្អអញ្ចឹងមិនអីទេបាទខ្ញុំគិតថាឃើញថាការអភិវឌ្ឍវាអត់ប្រាកដទេហើយអត់ប្រាកដទេបាទលោកគ្រូបាទឥឡូវនេះគេរដ្ឋាភិបាលរាជរដ្ឋាភិបាលដោយសារតែគោលនយោបាយចិនតែមួយបានស្គាល់ថាទុកផ្លូវឲ្យតែចិនក្រុមហ៊ុនចិនទេមកអភិវឌ្ឍបាទមិនចង់បានប្រទេសលោកសេរីអីប្រហែលទេតាមខ្ញុំសង្កេតមើលរាប់សិបឆ្នាំមកនេះបាទអ្នកស្រីកងពិសីដើម្បីសន្សំក្តីសុខនឹងការពីអំណាចវងត្រកូលឪប្រធានបកប្រជាជនកម្ពុជានិងនាយករដ្ឋមន្ត្រីកូនមានតែផ្លូវមួយគត់គឺមានតែសម្លុតសម្លាប់ចាប់បង្ក្រាបពលរដ្ឋខ្មែរដែលតបាតើការធ្វើបាតុកម្មប្រឆាំងនឹងរបបសប្តាហ៍នៅប្រទេសកូរ៉េខាងត្បូងមានប្រសិទ្ធភាពកម្រិតណាបើកូរ៉េខាងត្បូងក៏រកស៊ីជាមួយរបបក្រុងភ្នំពេញដែរនោះបាទកញ្ញាកងពិសីអ្នកស្រីកងពិសីបើតាមដែលខ្ញុំគិតមើលលោកហ៊ុនសែនគាត់ច្បាស់ជាងគេខាងការគម្រាមកំហែងប្រជាពលរដ្ឋនឹងតែម្ដងបើសិនជាគ្មានការគម្រាមកំហែងច្បាស់ជាប្រជាពលរដ្ឋខ្មែរយើងនឹងលើកឡើងជាខ្លាំងតែដោយសារការគម្រាមកំហែងនេះមួយហើយដែលគាត់មិនហ៊ានលើកឡើងបាទបាទនឹងមិនហ៊ានងើបឡើងសូម្បីតែធ្វើបាតកម្មអហិង្សាក៏មិនហ៊ានដែរហើយតើបាតកម្មនៅកូរ៉េខាងត្បូងហ្នឹងខ្ញុំយល់អំពីការបញ្ចេញមតិចំទាស់បង្ហាញអំពីការមិនយល់ស្របនឹងគោលការណ៍នយោបាយរាជរដ្ឋាភិបាលហ្នឹងបាទក្នុងការដាក់ខេត្ត4ទៅជាមួយរកស៊ីជាមួយវៀតណាមហ្នឹងក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើវាមានប្រសិទ្ធភាពប៉ុណ្ណាបើអ្នកនៅក្នុងស្រុកដែលដូចខ្ញុំនិយាយថាជាជនរងគ្រោះអ្នកនៅក្រៅគ្រាន់តែជាជនឈឺឆ្អាលទេមិនមែនឈឺចាប់ទេបាទឈឺចាប់អ្នកខាងក្នុងអាចនឹងចំនួននេះចំនួនក្រោយចំនួនក្រោយទៀតបាទដល់តកូនចៅក៏ប៉ុន្តែវាស្ងាត់ស្ងៀមហើយបើគ្មានការហ៊ានធ្វើបាតកម្មអ្វីសោះទេគ្រាន់តែធ្វើបាតកម្មអហិង្សាបញ្ចេញមតិដែលជាសិទ្ធិសេរីភាពចែងក្នុងរដ្ឋធម្មនុញ្ញហ្នឹងតើយើងនៅខាងក្រៅហ្នឹងអ្នកស្រីនៅខាងក្រៅធ្វើបាតកម្មមានប្រសិទ្ធភាពទេរដ្ឋាភិបាលនយោបាយទេបើគិតទៅមិនសូវសង្ឃឹមប៉ុន្មានទេលោកពូក៏ប៉ុន្តែបើខ្ញុំឆ្លាប់រៀនពីប្រវត្តិសាស្ត្រកូរ៉េការតស៊ូយូរយូរទៅវាអាចបញ្ជប់ចិត្តក៏ប៉ុន្តែមិនមែនតស៊ូមួយថ្ងៃពីរថ្ងៃទៅជប់ចិត្តទេបាទអញ្ចឹងត្រូវតែបងប្អូនយើងនាំគ្នារួមគ្នាមិនមែនធ្វើដូចបងសម្រាប់តែនិយាយមិនទេមិនមែនធ្វើ4-10នាក់ហើយទៅរួចទេគឺអត់អត់បាច់ខាតអញ្ចឹងត្រូវតែបងប្អូនខ្មែរយើងសហការគ្នានៅស្រុកនិងក្រៅស្រុកក្តីជាពិសេសបងប្អូននៅក្រៅស្រុកបាទសូមឲ្យគាត់ចូលរួមឲ្យបានច្រើនដើម្បីបញ្ចេញមតិចំពោះការមិនចង់ឲ្យសហការតំបន់ទាំង4ហ្នឹងបាទតើអ្នកស្រីយល់ថាពលរដ្ឋខ្មែរប្រមាណ100%យើងប៉ាន់ស្មានទេបាទដែលឃើញព្រឹត្តិការណ៍នៅប្រទេសបង់ក្លាដេសតើយុវជនគេធ្វើយ៉ាងម៉េចវិញកងពិសីនៅពលរដ្ឋខ្មែរទេបាទឃើញប្រព័ន្ធព័ត៌មានស្រុកខ្មែរសប្តាហ៍ថ្ងៃហ្នឹងតើពលរដ្ឋខ្មែរអាចមើលឃើញដឹងឮហេតុការណ៍ដែលកើតមាននៅប្រទេសបង់ក្លាដេសនេះខ្ញុំខាងចំណុចនេះខ្ញុំអត់ស្គាល់ច្បាស់សូមបងសម្រាប់សុំជួយឆ្លើយចំពោះខ្ញុំផងបាទលោកសានបាទតាមចំពោះព័ត៌មាននៅបងកាទេថ្មីៗហ្នឹង
គឺប្រជាប្រដ្ឋនៅបងខាត់នេះធ្វើមហាបតកម្មមួយដើម្បីប្រឆាំងជាមួយរាជរដ្ឋបានជាមួយនឹងថាវិបាលរបស់លោកហាសិណាឈេហាសិណានឹងបាទតាមបានបានទៅបាទការទុកទុកកលែងឲ្យកូនចៅរបស់ឋានដឹកនាំចំនួនលើនោះអញ្ចឹងហើយធ្វើឲ្យប្រជាប្រដ្ឋអសាមញ្ញប្រជាប្រដ្ឋខិតត្រឹមអត់មានឱកាសអត់មានឱកាសបងទៅធ្វើកិច្ចការងារនេះទេព្រោះគឺជាកិច្ចការងាររួមគឺជាកិច្ចការងារប្រទេសទាំងមូលប៉ុន្តែរាជរដ្ឋាភិបាលនឹងគឺបានទុកកលែងនឹងឲ្យទឹកក្រុមគ្រួសាររបស់គាត់ឲ្យសាច់ញាតិរបស់គាត់ឲ្យតែសមាជិករបស់គាត់អញ្ចឹងហើយប្រជាប្រដ្ឋដែលមានសមត្ថភាពប្រកបអត់មានឱកាសបានទៅបម្រើការបម្រើប្រជាប្រដ្ឋរបស់ខ្លួនឯងទេហើយអត់ថាជំនឿឃើញថាសន្ទុះនៃការចូលរួមរបស់ប្រទេសបង់ខាតនេះប្រជាប្រដ្ឋរបស់ប្រទេសបង់ខាតនេះចូលច្រើនមែនទែនខ្ញុំតសាទឹកចិត្តរបស់គាត់ខ្ញុំគ្រាន់តែឃើញខ្ញុំរំភើបជាមួយនឹងការលើកឡើងការលើកឡើងអញ្ចឹងអរុភាពទាំងអស់នេះវាធ្វើឲ្យខ្ញុំសប្បាយចិត្តខ្ញុំរំភើបហើយតន្ទឹងជាមួយនឹងការធ្វើនេះថ្មីៗនេះគឺយើងឃើញថាសន្ទុះរបស់ប្រជាប្រដ្ឋរបស់យើងកើនឡើងហើយពីមុនមកមានអង្គការមួយបានលើកឡើងថាខ្មែរយើងរបស់ខ្ញុំខ្មែរយើងមានតដប់ទៀតជាងទេដែលគិតគូរពីរឿងសង្គមហើយ80ជាងទៀតរំជិតដែលបានគិតគូរពីរឿងសង្គមទេប៉ុន្តែថ្មីៗនេះខ្ញុំឃើញថាសន្ទុះក្រោយពីប្រសាទរបស់លោកអតីតយុវរដ្ឋមន្ត្រីទីថាគម្រោងដាក់ខេត្ត14បញ្ចូលទៅរបស់ទីក្រុងអភិវឌ្ឍន៍គឺប្រជាប្រដ្ឋនេះជាការជាលក្ខនិយាយពីការជាលក្ខឡើងដូចជាការព្រួយបារម្ភអញ្ចឹងរូបភាពនៅប្រទេសបង់ខាតនេះវាបានបង្ហាញទៅដល់ប្រជាជនខ្មែរទៅដល់យុវជនខ្មែរហើយគឺបានព័ត៌មានហ្នឹងឃើញថាសន្ទុះនៃការរឹតឡើងរបស់ប្រជាប្រដ្ឋចានប្រពន្ធហ្នឹងបានជាកម្លាំងដ៏ធំមួយបានជាតម្រូវបានជាតម្រូវដែលឲ្យយើងយកថាទៅបានគេគិតគូរពីរឿងហើយកន្លងមកយើងធ្វើបន្តិចបន្តួចយើងអត់ទៅបានប្រសិទ្ធភាពអីទេតែបន្តថាការធ្វើបន្តិចបន្តួចកន្លងមកហ្នឹងខ្ញុំតែចូលរួមជំនួយនឹងពេលខ្លះក៏មាន10អ្នកជាងពេលខ្លះក៏មាន20អ្នក10អ្នកក្រុម10អ្នកក៏មានដែរក្រុម10អ្នកក៏មានដែរប៉ុន្តែពួកខ្ញុំនៅតែធ្វើហើយពួកខ្ញុំនៅតែធ្វើអញ្ចឹងឧទាហរណ៍តែចែកឧទាហរណ៍ថាភ្លឺស្រែមួយដែលត្រូវបានវាធ្វើពិធីហ្នឹងប៉ុន្តែតែមានថ្មម្ដងទីដុំតែទុកទឹកនឹងកម្លាំងហូរច្រកទៅវាហូរទៅវូទៅមកខ្ញុំមិនស្អាតតែមានថ្មម្ដងទីដុំហ្នឹងដែលធ្វើទុកវាទុកយើងដឹងហើយថាយើងធ្វើទឹកទួចឹងវាអត់ឆ្ងាយទេវាអត់ចាយទេប៉ុន្តែយើងធ្វើទុកបានរហូតដល់បច្ចុប្បន្ននេះគឺថាពីគាត់បានហើយបើសិនបើទៅតាមផែនការរបស់យួនដែលជាយុទ្ធសាស្ត្រនៃការលើកចង់លើកទឹកដីចង់លើកទឹកដីនៃយុទ្ធសាស្ត្រចេះស៊ីដៃរបស់យួនយុទ្ធសាស្ត្រដំណាក់ឈ្មោះទៅខាងលើកនៃប្រទេសវៀតណាមសូមថាទៅខាងលើកនៃប្រទេសវៀតណាមប្រទេសជាប្រពន្ធប្រទេសគេមិនស្អីអកូនពិសេសទៅខាងលើកនៃប្រទេសវៀតណាមអញ្ចឹងក៏បំណងរបស់វៀតណាមពេលមិនដែលភ្លេចថានឹងឈានពីទៅកម្ពុជាទេដូច្នេះហើយកូនខ្មែរសូមកុំភ្លេចកុំភ្លេចខ្លួនចុងម្ល៉េះទៅកុកទេតែកុកភ្លេចចុងហើយបើសិនបើយើងនៅប្រទេសកតោទៀតថ្ងៃខាងមុខកុំទៅចុងជុំគេទេយើងក៏លើកទៅលើប្រជាប្រដ្ឋវៀតណាមប្រជាប្រដ្ឋឡាយសងៃសងតបាក់ហើយបាក់ឆឹងទៅហើយអត់មានលឺថាប្រជាប្រដ្ឋឡាយទៅមានមិត្តសិទ្ធិសេរីភាពអីទេបើសពថ្ងៃគេគ្រប់គ្រងបាត់អញ្ចឹងហើយថ្មីថ្មីនេះអាចដឹកនាំរបស់ប្រទេសវៀតណាមបានស្លាប់ទៅហើយហើយទៅប្រទេសឡាយទៅបានបង្កទុកចិត្តត្រង់តែពេលកាលនេះអញ្ចឹងសពបញ្ជាក់ឲ្យថាប្រទេសឡាយត្រូវបានគេគ្រប់គ្រងគេគ្រប់គ្រងទៅហើយអញ្ចឹងសុខថាសិទ្ធិមានសិទ្ធិសេរីភាពអីទេទៅគ្រប់គ្រងអញ្ចឹងយើងមិនចង់សមាជជាមួយដល់ឡាយត្រង់ឆ្ងាយមើលថាប្រជាប្រដ្ឋប្រទេសកម្ពុជាក្រោមកម្ពុជាក្រោមគាត់រស់នៅក្រោមអាណានិគមបាក់គេសុខថាគាត់មានសិទ្ធិអីទេមានសិទ្ធិអត់មានសិទ្ធិទេហើយថ្មីៗខ្ញុំឃើញមានវីដេអូមួយដែលប្រសងដើរបាត់ហើយជញ្ជិតយន្តមកបែកក្បាលផាច់ផាច់ផាច់អានឹងហើយគឺសុខបញ្ជាក់គឺថាអាយុនៅស្ងៀមទាំងអស់ហ្នឹងវាអញ្ចឹងអាគេគ្រប់គ្រងជាពិធីបាបអញ្ចឹងយើងមានអីតបាទទេអញ្ចឹងវិញមកវិញរូបភាពនៅប្រទេសខាងនេះគឺជំរុញទឹកចិត្តខ្ញុំជំរុញទឹកចិត្តប្រជាពលរដ្ឋខ្មែរពួកគាត់ខ្ញុំជឿថាពួកគាត់បានឃើញមិនបានឃើញទេប៉ុន្តែវាជារឿងមួយតែគាត់ព្រួយបារម្ភថាមិនហ៊ានមិនធ្វើគឺខ្ញុំយល់ឃើញថាគាត់មិនទាន់ជឿចាប់ដល់ទេគាត់មិនទាន់ជឿចាប់ដល់កំពូលទេគាត់តែគេយកដីបាក់មិនទាន់តែបាក់បង់ទឹកដីមិនទាន់តែបាក់បង់អ្វីអ្វីតែជារបស់គាត់គាត់ជឿចាំហើយទៅជាផ្នែកកលិតរបស់ប្រជាពលរដ្ឋខ្មែរយើងខ្ញុំបច្ចុប្បន្នព្រួយបារម្ភថាចេះព្រោះថាបើមិនជារឿងគាត់របស់គាត់ទេគាត់អត់ខ្វល់ទេដូចជាករណីប្រជាពលរដ្ឋវៀតណាមបានមកជឿពីយកដីនៅខេត្តត្បូងឃ្មុំនៅខេត្តផ្សេងផ្សេងជាច្រើននេះគាត់បាក់ជាអត់ធ្វើម្ដងមិនលឺថាគេយកដីនៅណាសោះយើងកុំទៅខ្វល់យើងនៅខេត្តរតនគិរីនៅដូនគិរីនៅចាស់ស្ទឹងត្រែងកុំទៅខ្វល់គេយកដីយកទៅមិនគេយកខេត្តយើងទេយើងប៉ឹងតែរស់ស៊ីទៅពេលរហូតដល់ទីនេះហើយបាទគេយកដល់ខេត្តហ្នឹងហើយកម្រុំបាក់ឯងបើតាមសមាជិករបស់លោកកឹមសុខលោកបានលើកឡើងថាក្រោយពីរំលាយបាក់ប្រឆាំងកាលពីឆ្នាំ2017 2018វាណាគេក្រមថានឹងយកប្រទេសទាំងមូលដាក់ដាក់ទៅជាដំណងអភិវឌ្ឍន៍គឺប្រទេសទាំងមូលហ្នឹងហើយអញ្ចឹងគឺចង់និយាយថាវៀតណាមគឺចង់បានប្រទេសកម្ពុជាទាំងមូលដាក់ចូលទៅក្នុងគម្រោងតំបន់អភិវឌ្ឍន៍ហ្នឹងទាំងមូលហើយស្របជាមួយហ្នឹងគេហៅថាអសិគីមនុស្សចិនពុកជាលោកសហព័ន្ធមនុស្សចិនសហព័ន្ធមនុស្សចិនអញ្ចឹងវាគឺជាមិនដែលបោះបង់កម្រិតគេនៃការឈានពីទៅកម្ពុជាទេអញ្ចឹងសូមបងប្អូនអរគុណបងប្អូនប្រជាប្រដ្ឋទាំងអស់គ្នាភ្ញាក់រំលឹកឡើងបាទតើបងប្អូនមានសំណងបានទៀតបាទបាទសំណងបានទៀតបាទបាទបងខ្ញុំសូមអរគុណលោកសានសារ៉ាត់បាទឥឡូវខ្ញុំមុននឹងយើងសល់ម៉ោងយើងជជែកគ្នារឿង
ផ្សេងមួយបន្តិចទៀតបើជាព័ត៌មាននៅក្នុងថ្ងៃនេះដែរបាទខ្ញុំចង់ជម្រាបចេះថាខ្ញុំរស់នៅបរទេសស្រុកលោកសេរីប្រជាធិបតេយ្យចិត្តកលាសតវត្សនឹងគេដែរខ្ញុំឃើញខ្មែរហើយខ្ញុំក៏បានចូលរួមធ្វើបាតកម្មពីជំនាន់មុននឹងជាញឹកញយដែរធ្វើសិតទៅតាមក្រោយព្រឹត្តិការណ៍ទាំងអស់បាទហេតុការកើតហើយបានយើងនាំគ្នាធ្វើបាតកម្មប្រតិកម្មទៅនឹងអ្វីដែលវាកើតហើយប៉ុន្តែធ្វើហើយនាំគ្នាទៅផ្ទះវិញទៅក៏វាចប់ទៅស្ងាត់ស្ងៀមវិញដែរបាទតើខាងគណៈកម្មការរៀបចំបាតកម្មនៅកូរ៉េខាងត្បូងមានផែនការអ្វីទៀតទេលោកសានសារ៉ាត់បន្ទាប់ពីបាតកម្មនឹងតើមានសុំជួបអ្នកដឹកនាំកូរ៉េខាងត្បូងនៅក្រុងសេអ៊ូលទេបាទបាទសូមអរគុណអេងសុនដូបាទចំពោះការចូលរួមបាតកម្មហើយត្រឡប់ទៅផ្ទះវិញស្ងាត់ត្រឡប់ទៅផ្ទះវិញស្ងាត់ដោយសារអីដោយសារតែការចូលរួមនោះគឺមួយចំនួនតិចមួយចំនួនតិចដល់ពេលយើងអត់មានអតិពលអីទេយើងអត់មានអតិពលអីទៅផ្ញើសារទៅដល់រដ្ឋាភិបាលទេខ្ញុំយកធ្វើចូលរួមធ្វើបាតកម្មបន្តិចបន្តួចជិះដូចនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍ថាបបិនចូលរួមបបិនបបិនគាត់មិនបានយកកម្រិតទៅបានបញ្ជាក់ចិត្តទេគាត់បញ្ជាក់ឡើងវិញគេសួរថាអាការចូលរួមបន្តិចបន្តួចនេះវាអត់មានអតិពលអីទៅឲ្យទៅផ្ដល់ឲ្យទៅដល់រដ្ឋាភិបាលឲ្យគាត់កែប្រែនោះទេរដ្ឋាភិបាលគេអត់បន្តិចបន្តួចទេហើយសូម្បីតែយើងប្រសាទជឿនតិចតួចយកខ្វល់មានតែអញ្ចឹងវាតតែយើងចូលរួមទាំងអស់គ្នាឲ្យបានច្រើនព្រោះតែឡៃយើងធ្វើប៉ុណ្ណឹងវាតិចណាស់វាធ្វើតិចហើយបានជីវិតមិនខ្វល់ពីយើងយើងធ្វើតែច្រើនតែទីធ្វើធំទៅហើយស្មោះតែស្ងាត់ណាស់ស្ងាត់ធ្វើឲ្យស្ងាត់ធ្វើឲ្យស្ងាត់នេះធ្វើស្ងាត់ជួយរសាតែបញ្ជាប្រាប់ខ្លួនឯងនេះធ្វើឲ្យចោលបានធ្វើឲ្យហើយមិនចោលបានដូចជាបាតកម្មផ្សេងៗខ្មែរគេតាមឆាយមិនឆាយទេរបៀបបែបភ្លេងច្បាស់ចង់ថាប្រាយទៅបាត់ឆឹងប្រាយទៅបាត់ឆឹងដូចជាកម្មវិធីថ្មីៗមានកម្មវិធីឆានរឿងកម្មវិធីលោកសៃស្នាដើម្បីឲ្យប្រជាជនរឿងកម្មវិធីអកញ្ញាឯបបប្រាស់លុយប្រជាជនឯសក្ដិគ្រប់អញ្ចឹងគេចង់អស់លេងដែរឥឡូវអញ្ចឹងបើថាប្រជាបាត់ខ្មែរយើងមិនឆាយមិនឆាយទេអញ្ចឹងបានប្រជាជនតបជាមួយសង្គមគូថាខ្មែរយើងក្រោយពីចូលធ្វើបាតកម្មឲ្យត្រឡប់មកផ្ទះស្ងាត់បាត់ឆឹងគឺដោយសារតែពួកគាត់គិតថាធ្វើប៉ុណ្ណឹងទៅក៏ប្រាន់ហើយធ្វើប៉ុណ្ណឹងទៅគេបានជោគជ័យហើយបាទធ្វើប៉ុណ្ណឹងទៅគេបានសម្រេចហើយធ្វើយើងបានធ្វើឲ្យប៉ុណ្ណឹងគឺគាត់គិតថាគឺគាត់សម្រេចហើយសម្រេចកិច្ចការហើយអញ្ចឹងបានថាវាជាជំនួយគឺថាវាមិនប៉ុណ្ណឹងទេបាទរឿងនេះវាជារឿងដែលត្រូវគិតរហូតបាទបាទត្រូវគិតជោគជ័យរហូតបន្តរហូតព្រោះតែវាមិនមែនធ្វើតែមួយថ្ងៃទេបានជោគជ័យនោះទេបាទបាទបាទតែការយើងបើសិនយើងមិនធ្វើបើសិនយើងមិនធ្វើឲ្យអ្នកណាធ្វើបាទប្រទេសនេះគឺជាទីបងយើងទាំងអស់គ្នាបើសិនយើងទៅចាំគេឬក៏ចាំអ្នកណាម្នាក់មកចូលរួមធ្វើទាំងអស់គ្នាហើយមកចូលរួមដឹងនេះតើសួរថាដឹកនាំប្រទេសរបស់យើងវាទៅជាយ៉ាងណាប្រជាជនរបស់យើងត្រូវបានគេរីកគន់ថាជាប្រទេសគេប្រជាជនតែបាត់ទេបាទអញ្ចឹងបើថាខ្មែរយើងគិតមកតកគិតបែបហ្នឹងទេអនាគតវាច្បាស់ច្បាស់ដូចមែនទេហើយគិតគឺមិនប៉ុណ្ណឹងវាយកតកមានការជិះចាប់អញ្ចឹងបើថាខ្មែរយើងស្លុកណាខ្មែរយើងគិតគេច្រើនប្រាប់គេថាពីរំលឹកនៃការមិនចង់ពីពីរំលឹកនៃការមិនចង់ពីហើយមួយទៀតគេថាជាចង់បានជាព្រះឆ្នះបានជាមានអញ្ចឹងពីនេះខ្ញុំចង់បញ្ជាក់នឹងប្រាប់ទៅបងប្អូនប្រជាពលរដ្ឋថាពីដែលថាចង់បានជាព្រះឆ្នះបានជាមានគឺជាពីសម័យចំនួនព្រះទេប៉ុន្តែសម័យកាលនេះគេអត់ប្រើអញ្ចឹងទេគេប្រើថាចង់បានតែជាកញ្ចក់ជាបានតែជាតកែបាទអញ្ចឹងយើងតែតែមើលសោះសោះថ្ងៃនេះតែគេគ្រប់គ្រងបើគេថាជាតកែយើងនឹងកញ្ចក់គេត្រង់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 នេះគឺសួរថាថាថាម្ដងទៀតមើលបាទសុំទោសថាម្ដងទៀតមើលដូចជាជួនល្អណាបាទចាញ់បាទពីគេនឹងគេថាគេថាចាញ់បានជាគេគឺចាស់ចាស់ប៉ុន្តែតែនិយាយជារឿងរឿយប្រាប់កូនចៅគាត់តាមបងប្អូនកូនចៅគាត់ជារឿយនេះតែកូនណាចាស់ណាណាស់ចាញ់បានជាព្រះឆ្នះបានជាមានបាទអានោះគាត់ដឹងបាទបាទគេពីចំនួនមួយនេះគេពីចំនួនមួយចំនួនព្រះទេប៉ុន្តែរហូតដល់បច្ចុប្បន្នគេអត់និយាយចឹងទេគេនិយាយថាចេះគេថាចាញ់បានទៅជាកញ្ចះឆ្នះបានទៅជាថាកែបាទបាទបាទអញ្ចឹងជំនឿរបស់គេចាស់ដែរនោះបច្ចុប្បន្នអ្នកចាស់អញ្ចឹងប្រហែលអ្នកចាំបានបានថាទៅជាកញ្ចះហើយទៅអ្នកឆ្នះបានថាជាថាកែយើងនិយាយធ្វើការឲ្យគេដឹងខ្លួនយើងនិយាយឆ្នះដើម្បីអីបាទបាទពីសារតោជួនចរិយាប្រជារដ្ឋទាំងអស់នឹងឲ្យចេះនឹកឡើងអាចជំនឿសាសអាចជំនឿសាសនាកុំជឿមុខមុលបាទតែប្រតិការព្រះអង្គត្រូវបានការសម្ដែងកថាថាឲ្យជឿក៏ជឿចុះនឹងសាសនានេះប៉ុន្តែជឿសូមឲ្យជឿជឿទៅលើហេតុផលតែហេតុផលរបស់យើងត្រូវបាទនេះជំនឿសាសនាវាគ្រាន់តែជាកម្ពីដែលគេផ្សេងមកអប់រំមនុស្សទេប៉ុន្តែខ្លួនយើងដែលជាខ្លួនយើងដែលមានបញ្ញាស្មារតីមិនមានបញ្ញាស្មារតីមានការគិតការពិចារណានេះសូមថាតើហេតុផលណាដែលសំរុំតែចាញ់បានទៅជាចាញ់បានទៅជាព្រះចាញ់បានជាព្រះមែនអត់ហើយបាទសួរថាអញ្ចឹងហើយសួរថាណែយើងរាល់គ្នានឹងចង់ខ្លាចជាព្រះដែរបាទខ្ញុំមិនដឹងថាចង់មិនទេលោកប៉ុន្តែដល់ហើយបាទអូខេអត់អីទេបាទនេះខ្ញុំលើបាទខ្ញុំធ្លាប់លឺបាទធ្លាប់លឺញឹកញាប់ណាស់បាទចាស់ទុំមិនចង់ឲ្យកូនចៅមានរឿងមានរាវអីទេពេលដូចថាចេញទៅក្រៅនោះចង់បានសេចក្តីសុខចាញ់បានទៅព្រះឈ្នះបានទៅមាបាទក៏ប៉ុន្តែដល់ឥឡូវនេះចំនួននេះពាក្យនឹងយកមកប្រើនៅចំនួននេះវាអត់ត្រូវបាទហើយអាពាក្យមួយទៀតភាសាខ្មែរហ្នឹងគឺងើយស្កល់អោនដាក់ក្របហ្នឹងតែមិនស្រួលអត់ទាំងក្របហ្នឹងទៅទៀត
បាទដូច្នេះហើយវាត្រូវតែហ៊ានពើងទ្រូងដែរហ៊ានងើយដែរបាទហ្នឹងហើយអឺបាទឥឡូវខ្ញុំសូមឆ្លេះរឿងដាក់ខេត4ចូលរកស៊ីជាមួយគេហ្នឹងបាទបាទស្អីតែយើងវាអន់ហ្នឹងអានោះបើខ្ញុំណាបើខ្ញុំយកស្អីទៅដាក់រកស៊ីជាមួយគេបាទស្អីខ្ញុំមិនមានលទ្ធភាពគ្រប់គ្រាន់នឹងធ្វើរឿងអីមួយទេខ្ញុំត្រូវការពឹងគេទាំងស្រុងបាទឥឡូវខ្ញុំសូមងាកមករឿងមួយវិញអឺមិញយើងផ្សាយព័ត៌មានប្រចាំថ្ងៃបាទអត្ថបទទី1អគ្គស្នងការនគរបាលជាតិលោកឧត្តមសេនីយ៍សរថេតលោកថ្លែងជាសាធារណៈថាសកម្មភាពតវ៉ាទាមទារពីពលរដ្ឋពាក់ព័ន្ធនឹងរឿងបញ្ហាដីធ្លីបញ្ហាអយុត្តិធម៌សង្គមនិងបាតុភិបផ្សេងផ្សេងទៀតសប្តាហ៍ថ្ងៃនេះគឺដោយសារតែក្រុមប្រឆាំងជ្រុលនិយមញុះញង់តែប៉ុណ្ណោះតើលោកសន្តោសអ្នកស្រីកងពិសីយល់ឃើញយ៉ាងម៉េចដែរចំពោះប្រសាសន៍លោកឧត្តមសេនីយ៍សរថេតនេះអ្នកស្រីជាសមាជិកក្រុមប្រឆាំងដែរឬក៏មិនអឺខ្ញុំមិនមែនថាសមាជិកក្រុមប្រឆាំងទេគឺគាត់នៅថាអឺបើនិយាយឲ្យត្រង់ទៅអឺខ្ញុំអត់ដែរចូលរួមខាងគណៈបកនេះគណៈបកនោះទេក៏ប៉ុន្តែខ្ញុំឃើញអីមកវត្តក្រោយនេះមកវត្តក្រោយទៅគេចាប់សកម្មជនការពារព្រៃឈើប៉ុន្មានអ្នកខ្ញុំមើលអឺពលរដ្ឋហ្នឹងហើយខ្ញុំមិននឹកស្មានថាពេលហ្នឹងគឺជាពេលបច្ចុប្បន្ននេះទេលោកគ្រូខ្ញុំនឹកស្មានមិនដល់មែនគឺដូចគិតពីថ្ងៃម្នាក់ឯងតែពេលខ្ញុំសួរបងប្អូនយើងមួយចំនួនខ្ញុំថាបងសកម្មភាពហ្នឹងនៅពេលបច្ចុប្បន្នហ្នឹងមែនខ្ញុំដូចថាខ្ញុំមិននឹកស្មានថាបើជាអឺមានដឹកនាំខ្មែរយើងធ្វើដល់ឆ្នាំហ្នឹងខ្ញុំអត់នឹកស្មានដល់មែនលោកគ្រូខ្ញុំខ្ញាក់ព្រឹតតែម្ដងខ្ញាក់ព្រឹតតាំងពីហ្នឹងមកខ្ញុំដូចថាចាប់ដើមយើងឈឺឆ្អែយើងឈឺឆ្អែដូចថាវាអត់មានសិទ្ធិសេរីភាពមិនតិចសោះនៅស្រុកខ្មែរតែពេលអញ្ចឹងនិយាយដូចទៅឈឺឆ្អែប្របាក់ឈឺចិត្តប្របាក់ចិត្តខ្លាំងមែនតែនតែម្ដងតែបើថាពាក់ព័ន្ធនឹងយោបាយខ្ញុំអត់ដឹងទេលោកគ្រូនិយាយរឿងតែខ្ញុំអត់ស្អីដឹងតែគាត់ថាបើតាមដូចខ្ញុំនិយាយខ្ញុំលើកមិននិយាយចឹងប្រហែលតែខ្ញុំមើលឃើញវាអត់មានសិទ្ធិសេរីភាពនៅប្រទេសខ្មែរមានតែអ្នកមានអ្នកអត់គឺអត់ហើយបាទបាទឥឡូវបាទឥឡូវសូមបញ្ចប់ជាមួយនឹងលោកសានសារ៉ាត់លោកសានសារ៉ាត់បាទសំណួរបាញ់មិញនេះបាទតើលោកធ្វើបាតុកម្មថ្ងៃទី11ហ្នឹងក្រុមបកប្រឆាំងទៅញុះញង់លោកដែរអត់ទេទៅឲ្យធ្វើបាតុកម្មឬក៏យ៉ាងម៉េចបាទតាមប្រសាសន៍លោកសោះទេបាទខ្ញុំសូមជម្រាបជូនថាពួកយើងធ្វើនេះគឺធ្វើសម្ដែងប្រទេសនៃការប្រមរំហើយពួកយើងធ្វើនេះគឺមិនបានទទួលរងអតិពលពីខាងណាទេខ្ញុំគឺជាយុវជនប្រជាពលរដ្ឋខ្មែរខ្ញុំអត់មានក្រុមអត់មានបកពួកអត់មានបានតែលំនៀងខាងណាទេខ្ញុំអត់មានបកអត់មានពួកខ្ញុំអត់មានជាប្រពន្ធនយោបាយទេខ្ញុំគឺជាពលរដ្ឋសាសនាខ្ញុំគឺជាពលរដ្ឋសាសនាហើយខ្ញុំធ្វើនេះគឺខ្ញុំធ្វើដោយការប្រមរំហើយការប្រមរំគឺជារបស់ខ្ញុំខ្ញុំមិនបានទទួលបានការយល់ពីណាម្នាក់ទេអ្នកណាគេធ្វើអីវិជ្ជាពួកគេបានធ្វើវិជ្ជាពួកគេប៉ុន្តែខ្ញុំធ្វើរឿងជារឿងរបស់ខ្ញុំគឺជារឿងទឹកដីវិញខ្ញុំខ្ញុំអត់ឆ្លើយតបជាមួយនឹងឧត្តមសេនីយ៍ទេឧត្តមសេនីយ៍សុខទេបាទពួកខ្ញុំធ្វើនេះគឺមិនមានបំណងអីទៅធ្វើព្រោះរបស់រដ្ឋាភិបាលទេគឺគ្រាន់តែសម្ដែងមកទេគឺគ្រាន់តែសំណុំពោឲ្យរដ្ឋាភិបាលគិតគូរសារឡើងវិញពីរឿងប្រទេសជាតិនេះឲ្យធ្វើគិតគូរថារឿងណាដែលរីកចម្រើនចាំជាងធ្វើហើយរឿងណាដែលធ្វើឲ្យខាតបង់សូមយើងប្រាក់សិនទៅសូមយើងប្រាក់សិនទៅអានោះកុំបងអាគិតទេបើសិនបើចង់គិតណាកុំបងអាគិតទេគិតរឿងរីកចម្រើនទៅប្រជាជនខ្មែរយើងអត់សុខណាស់កំពុងតែមានបញ្ហាសេដ្ឋកិច្ចខ្វះខាតគ្រោះបើយើងសេដ្ឋកិច្ចខ្វះខាតយ៉ាងម៉េចបើសិនបើតែខ្ញុំខ្លួនឯងក៏ត្រូវភៀសខ្លួនមកមកក្រៅប្រទេសនេះមកក្រៅប្រទេសនេះពួកខ្ញុំមានគ្រួសារខ្ញុំមានបងប្អូននៅខ្មែរដែរខ្ញុំអត់ចង់នៅទីប្រទេសនេះខ្ញុំអត់ចង់នៅធ្វើតែបាត់តែហ៊ុននៅទីនេះវាបានសន្លប់សុខស្រួលខ្លួនមិនក៏ថាខ្ញុំអត់ចង់នៅទេខ្ញុំមានអារម្មណ៍ថាវាអត់កក់ក្ដៅទេបងវាអត់កក់ក្ដៅមិនដូចខ្មែរយើងទេបាទខ្ញុំយល់បាទវាខ្វះខ្លួនខ្វះក្ដៅក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ក្ដៅខ្ញុំមានអារម្មណ៍ក្ដៅដូច្នេះនៅប្រទេសក្រុងគឺវាល្អទៅហើយវាល្អពីហើយសម្រាប់ខ្ញុំសម្រាប់ប្រជាពលរដ្ឋអីជាងទៀតតែគាត់ចង់នៅនឹងតែបើសម្រាប់ខ្ញុំខ្ញុំអត់មានអារម្មណ៍ចង់នៅទេខ្ញុំចង់ធ្វើត្រាប់សក់ខ្ញុំវិញបាទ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 ជាសម្បកក្រៅទេយើងមករស់នៅហើយដូចយើងខ្ញុំដែលជាជនភៀសខ្លួនពីអីពីសម័យមុនអីហ្នឹងក៏វាជាកលៈទេសៈដែលតម្រូវឲ្យយើងនឹងបង្ខំចិត្តតែចាក់ចេញពីទីមួយទីកន្លែងមួយដែលយើងរស់មិនបានបាទវាត្រូវតែចេញអញ្ចឹងនឹងសម័យនោះបាទលោកសានសារ៉ាត់ខ្ញុំកញ្ញាអ្នកស្រីសន្ទុះអ្នកស្រីកងពិសីខ្ញុំសូមសរសើរអំពីទឹកចិត្តស្មារតីមនសិការស្នេហាជាតិជាតិនិយមស្រឡាញ់ទឹកស្រឡាញ់ដីជាតិមាតុភូមិយើងនឹងបាទហើយដែលចេះនឹកឃើញខំរួមគ្នាប្រឹងធ្វើកិច្ចការមួយដើម្បីបង្ហាញថាកុំឲ្យខ្មែរខាត់ប្រយោជន៍តទៅមុខទៀតបាទខ្ញុំសូមអរគុណហើយសូមជូនពរឲ្យបានដូចថាជោគជ័យក្នុងបំណងដែលកំពុងតែត្រៀមរៀបចំធ្វើនឹងបាទសូមអរគុណលោកសានសារ៉ាត់ហើយសង្ឃឹមថានឹងជួបគ្នានៅពេលក្រោយទៀតបាទហើយនឹងកញ្ញាកងពិសីបាទយើងនឹងជួបគ្នានៅពេលក្រោយទៀតសម្រាប់ពេលនេះយើងខ្ញុំសូមអរគុណហើយសូមជម្រាបលាត្រឹមប៉ុណ្្នឹងបាទបាទសូមអរគុណសូមអរគុណលោកពូនឹងសូមគោរពជំរាបលាបងប្អូនទាំងអស់គ្នាបាទបាទ